រុនសុស្ដីលោកលោកស្រីប្រិមត្តទ្រទស្សនិកជនជាទីគោរពវិលមកជួបគ្នាជាថ្មីក្នុងកម្មវិធីអរុនសុស្ដីកម្ពុជាលោកនឹងបានទេសនាជាមួយធានបទថ្មីថ្មីដែលក្រុមការងាររបស់យើងខ្ញុំបានចងក្រងរួចជាស្រេចក្នុងការផលិតទាំងបទយកាទាំងឯកសារនិងកិច្ចសម្ភារជាច្រើនដែលត្រូវលើកយកបង្ហាញជូនទ្រទស្សនិកជននាពេលបន្តិចទៀតនេះដើម្បីកុំឲ្យខាតពេលយូរនោះក៏សូមអញ្ជើញទ្រទស្សនិកជនរីករាយទេសនាជាមួយនឹងប្រធានបទថ្មីតាក់ទងទៅនឹងវិស័យអប់រំសូមអញ្ជើញទេសនាដូចតទៅខេត្តតំបន់ឆ្នេរស្ថិតនៅភូមិនិរដីប្រទេសនិងជាខេត្តសម្បូរទៅដោយសក្តានុពលទេសចរដើម្បីអបអរសាទរក្នុងឱកាសបុណ្យសមុទ្រក្រោមប្រធានបទស្ទីសមុទ្រពណ៌ខៀវស្រងាត់ទីក្រុងបៃតងនិងដើម្បីចូលរួមក្នុងចលនាប្រឡងប្រណាំងទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អអាជ្ញាធរខេត្តបានរៀបចំយុទ្ធនាការពលកម្មអនាម័យសម្អាតទីក្រុងដែលជាផ្នែកមួយលើកកម្ពស់អនាម័យនិងបរិស្ថានរបស់ខេត្តអញ្ញាធរខេត្តកំពតកំណត់យកថ្ងៃទី12ខែវិច្ឆិកានិង3ធ្នូជាទិវាពលកម្មសម្អាតអនាម័យខេត្តកំពតបញ្ហាសំរាមគឺជាបញ្ហាប្រឈមធំណាស់ដែលអញ្ញាធរខេត្តបានយកចិត្តទុកដាក់នេះហើយគ្រាន់តែយើងខ្ញុំលើកឡើងថាតើបញ្ហាប្រឈមស្អីពីមុននេះនៅឆ្នាំ2011ទេសចររបស់ខេត្តកំពតមួយឆ្នាំមានតែ380,000នាក់ទេប៉ុន្តែមកដល់ឆ្នាំ2012យើងឡើងដល់970,000នាក់ហើយឆ្នាំនេះមកដល់នេះជាង100,000រួចទៅហើយហើយខ្ញុំប៉ាន់ស្មានមិនក្រោម100,000 200,000ទេដូច្នេះយើងគ្រាន់តែនិយាយប៉ុណ្ណឹងយើងឃើញថាតើថាណាគេមកស្អីគឺថាបានន័យថាបញ្ហាប្រឈមនៃបញ្ហាសំរាមវាកើតហើយវាកើតហើយដូច្នេះបញ្ហាសំរាមនេះយើងចាត់ទុកយើងមិនអាចប្រើថាសំរាមទេយើងប្រើពាក្យថាកាកសំណល់សំណល់រឹងនិងសំណល់រាវយើងត្រូវដោះស្រាយទាំងពីរបាទនៃសំណល់រឹងគឺអ្វីយើងកំពុងតែធ្វើហើយយើងមានដៃគូយើងកំពុងតែរៀបចំធ្វើម៉េចប្រមូលសំរាមឲ្យបានអស់ហើយខាងមុខនេះយើងមិនគិតព្រមថាប្រមូលសំរាមហើយយកទៅដាក់កន្លែងសំរាមនេះយើងចង់ធ្វើម៉េចប្រមូលសំរាមហើយកែច្នៃសំរាមឲ្យមានប្រយោជន៍សម្រាប់នៅទីកន្លែងហ្នឹងដូចជាការរៀបចំជីកំប៉ុស្តការអីហើយយើងកន្លងមកយើងមានដៃគូធ្វើហើយដោយឡែកចំពោះសំណល់រាវយើងក៏កំពុងរៀបចំផែនការដើម្បីធ្វើម៉េចឲ្យសំណល់រាវនេះវាហូរចូលទៅប្រែកកំពុងបាយនេះធ្វើម៉េចឲ្យធ្វើម៉េចឲ្យវាស្អាតជៀសវាងការយើងហូរចូលទៅវាស្អាតធ្វើឲ្យប៉ះពាល់បរិស្ថានហើយក្នុងនាមជាសមាជិកក្លឹបនេះស្អាតនៅលើពិភពលោកមួយដែរនេះបញ្ហាកាកសំណល់រាវដែលហូរចូលសមុទ្រនេះជាបញ្ហាដែលយើងត្រូវតែមិនត្រូវឲ្យមាននេះបាទឡើយមកយើងខ្ញុំបានចាប់ដៃគូឲ្យក្រុមធ្វើការឲ្យមន្ទីរបរិស្ថានឲ្យខេបហ្នឹងគាត់ធ្វើការជាមួយគ្នាជួយក្រុមឲ្យនឹងមន្ទីរបរិស្ថានហើយខ្ញុំតែងគ្រប់គ្រងចនិចឡើយមកខ្ញុំអាសាជួបណាមានបញ្ហាប្រឈមខ្ញុំដោះស្រាយចនិចបញ្ហានេះខ្ញុំចង់បានណាខ្ញុំមិនមែនតែគាត់គ្រប់គ្រងខ្ញុំចង់បានខ្ញុំចង់បានហើយការចង់បាននេះមិនមែនសម្រាប់តែត្រង់ទេខ្ញុំចង់បានត្រង់នេះហើយហើយខ្ញុំចង់ពង្រីកឲ្យធ្វើតាមស្រុកហើយខ្ញុំចង់បញ្ហានេះប្រឈមដល់មូលដ្ឋានដល់ស្រ័យដល់ឃុំហ៎ហើយយើងឃើញហ៎យើងឃើញបញ្ហាមិនមែនបញ្ហាសម្រាប់ឥឡូវវាមិនមែនកើតតែទីក្រុងទេឥឡូវតាមឃុំតាមផ្លូវថ្នល់យើងមើលគឺបញ្ហាសម្រាប់កំពុងចោតសម្រាប់យើងអស់ស្រាប់ការគ្រប់គ្រងសំរាមគឺជាភារកិច្ចរបស់យើងទាំងអស់គ្នាក៏ប៉ុន្តែអាជ្ញាធរខេត្តបានអំពាវនាវដល់ក្រុមហ៊ុនប្រមូលសំរាមទទួលការខុសត្រូវខ្ពស់ដើម្បីបរិស្ថានល្អសម្រាប់ទីក្រុងទេសចរមួយនេះដើម្បីចូលរួមចំណែកលើកកម្ពស់ឲ្យកាន់តែប្រសើរលើបញ្ហានេះ
ង្គការ Scaro ដែលជាអង្គការមួយធ្វើការគ្រប់គ្រងសម្រាមដើម្បីអនាម័យសហគមន៍ដោយផ្ដោតការយកចិត្តទុកដាក់លើកម្ពស់ជីវភាពរស់នៅនិងស្ថានភាពការងារអ្នករើសអេតចាយមនុស្សធំនិងកុមាររាប់ពាន់នាក់ដែលពួកគេប្រកបរបរចិញ្ចឹមជីវិតដោយរើសអេតចាយសម្រាមនៅតាមផ្លូវនិងតាមគំនរសម្រាមអង្គការ Scaro ដែលយើងហៅជាភាសាខ្មែរថាអង្គការកែច្នៃនៅអនាម័យសហគមន៍បាទដែលបានបង្កើតមណ្ឌលនេះឡើងគឺនៅក្នុងដើមឆ្នាំ2013ក្នុងខែមករាគឺយើងបានសង់សាងមណ្ឌលនេះឡើងបាទដោយទទួលបានការឧបត្ថម្ភជាថវិកាពីអង្គការសហជីវជាតិដែលហៅជាសង្គមថាអង្គការ UN Escape បាទហើយអនុវត្តគម្រោងដោយអង្គការ Scaro យើងខ្ញុំនេះបាទមានផ្នែកបច្ចេកទេសឬជាជំនាញក្នុងការកែច្នៃនិងបែងចែកសម្រាមបាទមិនតែប៉ុណ្ណោះមានការសហការយ៉ាងល្អពីអាជ្ញាធរថ្នាក់ខេត្តថ្នាក់ក្រុងនិងថ្នាក់សង្កាត់ក្នុងក្រុងកំពតហើយនឹងមានវិស័យឯកជនចំនួន2ទៀតមានគណៈកម្មការផ្សារកំពតនិងក្រុមហ៊ុនដឹកជញ្ជូនសម្រាមប្រមូលសម្រាមក្នុងខេត្តកំពតដែលយើងតែងតែហៅថាក្រុមហ៊ុនកាអៀអង្គការ Scaro បានជ្រើសរើសយកខេត្តកំពតក្នុងការកែច្នៃសម្រាមដោយមានគោលបំណងលើកកម្ពស់បរិស្ថានតាមភូមិឋានកាត់បន្ថយសម្រាមយកចាក់ចោលក្នុងទីលានដោយលើកកម្ពស់ការកែច្នៃសម្រាមតាមរយៈការបង្កើតមណ្ឌលស្ដារធនធានសំណល់រឹងដែលមានឈ្មោះថា IORC ក្នុងការលើកកម្ពស់ធានាថាឲ្យមានការបែងចែកសម្រាមតាមប្រភេទពីក្រុមគ្រួសារលំនៅឋាននិងទីផ្សារធំៗនៅក្នុងទីក្រុងមណ្ឌលស្ដារធនធានសំណល់រឹង IORC បានដំណើរការកាលពីដើមឆ្នាំ2013កន្លងទៅដោយក្នុងមួយថ្ងៃមួយថ្ងៃក្រុមហ៊ុនប្រមូលសម្រាមដែលប្រមូលនៅមន្ទីរពេទ្យផ្សារក៏ដូចជាតាមដងផ្លូវនានាក្នុងក្រុងកំពតហើយក្នុងមួយថ្ងៃបុគ្គលិកក្រុមហ៊ុនប្រមូលសម្រាមបានជាង1តោនដឹកជញ្ជូនសំណល់សរីរាង្គចូលមណ្ឌល IORC ក្នុងការកែច្នៃទៅជាជីកំប៉ុស្តនិងជញ្ជូនចេញសំណល់មិនកែច្នៃបានពីមណ្ឌលទៅកន្លែងទីលានសម្រាមដំបងឡើយលោកអភិបាលអៃដាមអភិបាលរងហេងវុធាគឺរួមដំណើរជាមួយលោកអភិបាលក្រុងកំពតគាត់បានទៅទស្សនកិច្ចនៅប្រទេសបង់ក្លាដេសក្នុងការស្ដីពីការគ្រប់គ្រងសំណល់រឹងក្នុងក្រុងកំពតពួកយាយគាត់ក៏មានការចាប់អារម្មណ៍អំពីដំណើរការនៃការគ្រប់គ្រងសំណល់រឹងហ្នឹងគឺគាត់ក៏បានសំណូមពរទៅអង្គការសហជីវជាតិនិងអង្គការ Scaro សូមឲ្យបង្កើតមណ្ឌលគ្រប់គ្រងសំណល់រឹងក៏ដូចជាមណ្ឌលកែច្នៃជីកំប៉ុស្តហ្នឹងនៅក្នុងក្រុងកំពតអញ្ចឹងយើងក៏ចាប់ដើមដំណើរការតាមសំណូមពររបស់គាត់បាទគម្រោងគឺវាបានជួយចំពោះប្រជាជនគឺទី1បង្កើនការងារដល់សហគមន៍អ្នកក្រនៅក្នុងក្រុងក៏ដូចជានៅរើសអេតចាយយើងបង្កើតការងារដល់ក្រុមពួកគាត់ដើម្បីឲ្យពួកគាត់ធ្វើការនៅនឹងបានគឺយើងទី1យើងត្រូវប្រដោះប្រដាពួកគាត់បាទទី1គឺថាយើងនឹងប្រាប់គាត់ថាតើសម្រាមវាមានប្រយោជន៍អីខ្លះសម្រាមវាមិនមែនសម្រាមសម្រាប់ចោលទេសម្រាមគឺជាបើយើងនិយាយទៅសម្រាមគឺជាលុយបាទយើងអាចបង្កើនលុយជាជីកប៉ុស់បាទបង្កើនការងារឲ្យពួកគាត់អាហ្នឹងយើងជួយទី1យើងជួយឲ្យគាត់មានការងារធ្វើទី2ចំពោះប្រជាជនគឺឲ្យគាត់នឹងមានចំណេះដឹងបើអ្នកស្រុកនៅក្នុងក្រុងនឹងគឺគាត់មានចំណេះដឹងផ្នែកបែងចែកសម្រាមទៅតាមផ្ទះតាមសហគមន៍គាត់ធ្វើម៉េចឲ្យសហគមន៍ផ្ទះគាត់ស្អាតបាទទី3គឺយើងផលិតបានជាជីកប៉ុស្ប្រជាជនអាចប្រើដាក់ដំណាំបន្លែគាត់មានគុណភាពល្អបាទហើយចំពោះបរិស្ថានគឺធ្វើឲ្យទីក្រុងមានសុខភាពស្អាតបាទលែងមានសម្រាមតាមផ្លូវតាមស្ទឹងបាទឬក៏តាមទីសាធារណៈផ្សេងផ្សេងហើយមួយទៀតគឺពេលដែលយើងកែច្នៃហ្នឹងគឺវាអាចជួយកាត់បន្ថយការប្រែប្រួលអាកាសធាតុប្រហែលថាបើយើងយកសម្រាមទៅចោលនៅទីលានគឺវាបំភាយឧស្ម័នរយៈហៅថាឧស្ម័នមេតានដែលធ្វើឲ្យប៉ះពាល់ដល់សរសៃអូហ្សូនអញ្ចឹងវាធ្វើឲ្យប៉ះធ្វើឲ្យមានការប្រែប្រួលអាកាសធាតុតែបើយើងយកមកកែច្នៃគឺវាចំណេញច្រើនសំណល់សម្រាមយកទៅកែច្នៃជាជីកំប៉ុស្ត
បានផ្ដល់ផលប្រយោជន៍ជាច្រើនដល់ប្រជាជនដូចជាបង្កើតការងារដល់អ្នកក្រក្នុងសហគមន៍ទីក្រុងកំពតនិងអ្នករើសអេតចាយធ្វើឲ្យប្រជាជនមានចំណេះដឹងពីការបែងចែកនិងទុកដាក់សំរាមតាមផ្ទះនិងតាមទីសាធារណៈបង្កើតបានជាជីកំប៉ុស្តសម្រាប់កសិករយកទៅដាក់ដំណាំផ្សេងផ្សេងព្រោះជីកំប៉ុស្តជួយធ្វើឲ្យដីផុសដីមានដង្ហើមជួយការពារនិងជួយទប់ទល់ការហូរជ្រាបទឹកមានសមត្ថភាពដកទឹកបានយូរសម្រាប់ផ្គត់ផ្គង់តម្រូវការដំណាំធ្វើឲ្យដំណាំធន់នឹងជំងឺខ្ញុំមានការរីករាយនិងអរគុណច្រើនដល់អង្គការស្ការោដែលសហការជាមួយផ្សារយើងហ្នឹងពីបញ្ហាយកប្រមូលសម្រាមយើងមានបន្លែអ្វីហ្នឹងយកទៅធ្វើជីកំប៉ុស្តហ្នឹងព្រោះថាវាបានញែកឲ្យបរិស្ថានយើងហ្នឹងវាល្អកុំឲ្យវាថាបរិស្ថានមិនល្អហើយវាមានការដល់ថាបានជាផលិតចេញជាជីទៀតចំណេញដល់ជាពលរដ្ឋយើងដែលប្រើប្រាស់ជីនោះបើរកឡងមកមិនមានទេបើមិនមានគឺសម្រាមនេះយកទៅចាក់ចោលទេបាទសម្រាមជាធាតុមិនល្អប៉ះពាល់បង្កដល់បង្កឋានបើយើងប្រហែលពេកតាមការគ្រប់គ្រងសំណល់រឹងសម្រាមគឺជាអាទិភាពសម្រាប់ខេត្តកំពតនៅក្នុងផែនការអភិវឌ្ឍន៍សម្រាប់ឆ្នាំ2011-2013ដោយបានដាក់បញ្ចូលទៅក្នុងគោលដៅជាច្រើនស្ដីពីការគ្រប់គ្រងសំណល់រឹងសំរាមទីក្រុងកំពតមានគោលដៅលើកកម្ពស់ការប្រមូលគ្រប់គ្រងសំរាមនិងបង្កើនចំនួនគ្រួសារឲ្យទទួលបានសេវាប្រមូលសំរាមពី 2,000 ដល់ 3,200 គ្រួសារក្រោយការនេះខ្ញុំអំពាវនាវដល់ប្រជាពលរដ្ឋក្នុងទីក្រុងកំពតក៏ដូចជាខេត្តកំពតទាំងមូលសូមឲ្យបងប្អូនចូលរួមបញ្ហាដែលធ្វើឲ្យទីក្រុងស្អាតវាមិនមែនគ្រាន់តែជាភារកិច្ចរបស់អាជ្ញាធរទេអាជ្ញាធរមានភារកិច្ចមួយធំណាស់បងប្អូនកុំចាត់ទុកថាសម្រាមជាភារកិច្ចរបស់អាជ្ញាធរយើងតែមួយដូចជាអាជ្ញាធរគិតណាស់អាជ្ញាធរជាអ្នកដឹកនាំប៉ុន្តែបងប្អូនអស់គ្នាត្រូវរួមចំណែកណាត្រូវរួមចំណែកទី1ធ្វើម៉េចស្អាតផ្ទះខ្លួនឯងខ្ញុំចង់បានប៉ុណ្ណឹងទី1ស្អាតផ្ទះខ្លួនឯងមុខផ្ទះហ្នឹងត្រូវស្អាតត្រូវកុំអបបើថាគ្មានការឡាទេចំពោះអ្នកក្រីក្រកុំចាត់ទុកថាអ្នកខ្លះថាផ្ទះខ្ញុំក្រអត់ថាក្រក៏ស្អាតបានដែរមិនបាច់រៀបការឡាប៉ុន្តែជំរះស្មៅស្អាតទៅបោះឲ្យស្អាតទៅអាហ្នឹងបានដែរណាកុំឲ្យថាអេខ្ញុំក្រធ្វើមិនកើតមួយទៀតក្រធ្វើបានដែរយើងកុំឲ្យដាក់អីប្រេះប្រាខាងក្រៅផ្ទះគឺធ្វើបានដែរអញ្ចឹងបានខ្ញុំអពីលនេះមិនមែនថាអ្នកក្រអ្នកមានអីទេយើងរស់នៅទីក្រុងធ្វើម៉េចឲ្យសមរម្យជាអ្នកទីក្រុងមានន័យរួមចំណែកទាំងអស់គ្នាស្អាតមុខផ្ទះខ្លួនឯងស្អាតនៅលើក្នុងផ្ទះខ្លួនឯងយកសម្រាប់មករៀបចំឲ្យស្រួលទី2មកដល់មុខខឿននេះក៏ត្រូវស្អាតទី3ផ្លូវមុខផ្ទះខ្លួនឯងក៏ជួយស្អាតទៀតអាហ្នឹងល្អមុខមន្តីនិងគោប្រ3ទីតុងរសាឲ្យចិត្តទីជាតិសែនអបប្រ2ខ្លាចជាជីកំពស់ដីដាំដុះវៃវៃក៏មានផ្លែផ្ការួមទាំងម្លែដំណាំចាប់តាំងពីការអនុវត្តគម្រោងដែលសាលាខេត្តនិងសាលាក្រុងកំពតធ្វើការជាមួយអង្គការស្ការោនិងក្រុមហ៊ុនប្រមូលសំរាមធ្វើការកែច្នៃសំរាមបានធ្វើឲ្យប្រជាពលរដ្ឋក្នុងក្រុងកំពតមានការយល់ដឹងពីការទុកដាក់សំរាមចូលរួមថែសម្អាតបរិស្ថានមុខផ្ទះក៏ដូចជាផ្លូវសាធារណៈបានធ្វើឲ្យទីក្រុងមានសោភ័ណភាពស្អាតសំរាមពិតមានប្រយោជន៍បើយើងចេះច្នៃបន្តប្រើប្រាស់ឲ្យល្អមានប្រយោជន៍ពិតប្រើប្រាស់ឲ្យល្អមានប្រយោជន៍ពិតប្រិមត្តរទេសនិកជនជាទីគ្រប់បញ្ហាទាំងច្រមរបស់កុមារត្រូវបានសង្កេតឃើញថាកើតឡើងយ៉ាងងាយទៅលើកុមារតូចជាពិសេសកុមារក្រោមអាយុ6ឆ្នាំហើយបញ្ហានេះគឺកើតឡើងពីបញ្ហាជាច្រើនដែលបណ្ដាលឲ្យកុមារទៅជាមានបញ្ហាទាំងច្រមនេះដែលលោកវេជ្ជបណ្ឌិតសុកគួងឯកទេសផ្នែកត្រជាច្រមបំពង់កនៃមន្ទីរពេទ្យព្រះអង្គឌួងនិងជាគ្រូបង្រៀននៃសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលនិងបង្ហាញជូនផងដែរពីបញ្ហានានាដែលធ្វើឲ្យខ្លាចតែជាមានបញ្ហាតឹងច្រមុះនិងផលប៉ះពាល់នានាដែលបណ្ដាលមកពីបញ្ហាតឹងច្រមុះនេះចា៎ចា៎សូមជម្រាបសួរលោកវេជ្ជបណ្ឌិតចា៎លោកវេជ្ជបណ្ឌិតអាចផ្ដល់ជានិយមន័យជាដំបូងថាអ្វីទៅជាបញ្ហាតឹងច្រមុះនឹងចា៎
Cả tăng chấm mốt cứ chia ca mùi để cả đọ đằng hàm rồi bỏ dưỡng từ tam chấm mốt để mình bàn cực cường để cho trên châu từ tam chấm mốt mình bàn cực cường hay để bên nó hay để dưỡng miên ca đọ đằng hàm tam mọt bằng thầy và cứ mà cứ mình đẹp lại chẳng ấy chấm nó bê đài dân anh vậy tha ở lần này đã sao tại dân ta từ lời cha nó bảo cụ ma cha từ tiệt tôn từ nâng ở bang hà sốc tiệp cụ ma có đôi chỉ cả thái tôm cho một bảo cụ ma phong đài nốt chẳng tha ta nó bè đại cụ ma miên ở bang hà tăng cho một nâng cả làng cha tha lúc chậm đặt ai mình chạy cho bắt hết tha vi mau bị mù hạt ở ấy hai viên nâng ai miên phò bỏ ấy khác từ đó cụ ma cha tiệt tôn từ nâng ở mù hạt đại thưa ơi cụ ma tăng cho một nâng cứ miên mù hạt tràn mua là hai đại dân chùa Phật tế những nhọt những kề hay nơi rồi đầu cá nấy đôi cả nhà bàn như vậy hái cứ rồi đầu cá nấy cứ chưa rồi đầu cá này cá để lạc đô thì là cá vì liên kết một thẻ chờ chẳng chưa rồi đầu cá để cùng mai chán để miên chừng ngư đặt sai và để kê hai thá chừng ngư đặt sai tam rồi đầu cá và hay nông miên chừng ngư xây chán tiết để thưa ơi cùng mai tăng chừng một đôi chia chừng ngư là liệu gì để bánh hà liệu xí nâng ở miền đôi chia có là liệu xí chìa mùi nâng tại địch thán đôi chia thủ lý đầy đôi chìa xanh rột rôn đôi chia liệu xí chìa mùi nâng ca rô nâng không tết đôi chia nâng tết gót gót chăm chai tình chăm chma liệu xí chìa mùi rôm chai rôm chma rồi có chìa mùi lùm ổng cả bánh hà liệu xí nít có chìa bánh hà mùi ở trong phố của ma đài hay trong phố của ma để gót tôi còn cho chất cà rêm cho chất có nẹt lá còn miền phanh hà liệu si chỉ mùi nắng là bỏ nắng đài hay lơ vì nắng tiết phanh hà để tăng cho mỏ nắng cứ chấm pua chừng như lá còn tục chú cứ vì ai miền tiệp ngọn ngò để thôi còn là liệu cả đó ăn cho mỏ cốt để thôi còn tăng cho mỏ miền lẹ cả nặng ngọn ngò rước còn tục chú tiết ai trên là hồ tật đó rước đông cho mỏ để thôi còn bị bạ đỏ thằng hai miền tên hay cả tăng nhiều món nó là hỗ trợ đọt cọt đọt thằng hàm tam mọt rồi cọt kênh cọt cọt đọt tam mọt chia phần trăm và hay cả tăng chấm món mới tiết để dân chụp bật tia nhẫn nhọt nơi nay thằng pin nó chấm người cái nơi đôi chìm tì pet của ma rồi có nồng tì pet ong đuông chỉ đám để chụp bật tia nhẫn nhọt cứ cồn khoen cọt trai tay rồi bự đầy cọt nhọt rồi bỏ ai châu được nông chấm món quát hay cứ chấm mua là hạt mới để chụp bật tia nhẫn nhọt và sản phẩm mình đây tăng cho một cái cửa chỉ ngư nữ tìm về dưỡng chồng bà chà lúc bình chạm đất bánh mấy lúc chạm đất ba miền bật xa tha tệ tôn tên nó mù là hai nó cứ vì ai cho bình đá một bình đá sai hay nâng rư có ả lẹ gì chẳng ta dân ai ạch đăng ban đôi vì thi na tác bà sân chế khám mê mẹ cột cổ bông tầm miền bánh hà tăng cho một rư có hiệu sẵn báo nó ta dân ạch đăng tha tác cột đá sai rư có ả lẹ gì ta dân ạch miền ở vầy sầm cô đâm bệnh bánh chạy đăng tha vì chìa bập hệt nà mùi chà bà sầm luôn ý lỡ bà dân ạch nhạy bán bà dân ạch nhạy bán chia tầm lo bảo bảo phải chia chôn khmai dưỡng nơi phê na để cục má miên ca tăng cho mó có tay tay tha con quạt đặt xài và xùm nối nó cứ lỏ và nằm bay ở dân chạm ở rõm đặt xài cứ chia bảo phê cho người muối để bằng co lắng đôi về rì và đôi mê rộng mà dắn để kê hà tha về rì và đôi về rì nó cứ vết lòng phi mà nước mà nẹ tâm mà nước mà nẹ hay miên rộng đợi cả để được chăm bàn dễ chắn là rộng đợi cả đặc sai cứ ban này thái vị chlon chia hạ cung bị mùi từ mùi bị mùi từ mùi hay nơi bề đặc sai nó cứ còn miên đôi chia cả đặc xem xem tiệt đôi chia còn chữ có ba có cả đã hay ai vợ còn nó cả lăng tôn đây là thật là hay hay ai ở chữ sạch đông và đau luôn và hay chấm này ở liệu sĩ cứ miên lẹ cả nặng copy để thà đặc sai nó và cứ là liệu sĩ ban nay tha dương liệu sĩ chỉ mua lùm ong cá nó về để dương đa cắt cả lại mua đây đây lùm ong cá để dương liệu sĩ nó vừa dương cả đa hia sầm bao tăng cho một liêm mầm bệnh nắng hay nó về để dương phát bệnh nắng tới cứ dương sau cuộc phép là o thầm là vậy cứ miên lẹ khả nạn phục nè chắc bà tam bà sa bà lâu bị chậm đất dương cả tha ta ở lẽ gì ai tham mình bằng co cột thân ngon ngon thế ai vì ai bà sân chơi dùng phật cả lại đà lệ gì rứa mua hai đà lệ gì tới vì ai chọc luôn biết rứa có vì ai mà đà loài miền cột thạnh thường thường ngồi này
NLC អាចបង្កជាគ្រោះថ្នាក់ធ្ងន់ធ្ងរបាទអាចបង្កជាគ្រោះថ្នាក់ធ្ងន់ធ្ងរដែរតែជាធម្មតាគឺស្រាលក៏ប៉ុន្តែមានមួយប្រភេទអាចធ្ងន់ធ្ងរព្រោះ NLC គេមានចំណាត់ថ្នាក់មាន NLC កម្រិតទី1ទី2ទី3បើសិនជាអ្នកហ្នឹងគាត់នៅក្នុង NLC នៅក្នុងកម្រិតស្រាលបានន័យថាគឺអត់មានធ្ងន់ធ្ងរទេគាត់គ្រាន់តែប៉ះជាមួយនឹងរបស់ហ្នឹងហើយបន្ទាប់មកគឺវាជាទៅវិញដោយខ្លួនឯងតែបើអាលែកស៊ីនៅក្នុងកម្រិតមួយធ្ងន់ធ្ងរគឺអាចគ្រោះថ្នាក់ដល់អាយុជីវិតដែរបាទដូចជាអាលែកស៊ីមួយលំអងផ្កានៅស្រុកគេមានលំអងផ្ការដូវផ្ការិចគឺវាមានលំអងផ្ការហូតទៅដល់អ្នកខ្លះគាត់អត់អាចចេញពីរថយន្តបានទេគាត់ត្រូវលំអងផ្កាហ្នឹងអាលែកស៊ីអាចធ្វើឲ្យគាត់តឹងច្រមុះរហូតទៅដល់តឹងទៅខ្លួនអាចស្លាប់បញ្ជូនទៅពេទ្យអត់ទាន់ក៏មានដែរអាហ្នឹងនៅក្នុងករណីអាលែកស៊ីកម្រិតធ្ងន់ធ្ងរចាតកតងតនឹងបញ្ហាតឹងច្រមុះនេះផងដែរចាដោយសារតែលោកជីបណិតក៏បានបញ្ជាក់ផងដែរថាវាអាចមានការមានផលប៉ះពាល់នោះវាមានអាចតិចឬក៏ច្រើនអញ្ចឹងបើសិនជាការផលប៉ះពាល់ដែលធ្ងន់ធ្ងរកើតឡើងចំពោះកុមារចាចំពោះកុមារដោយសារតែបញ្ហាតឹងច្រមុះនេះតើយូរយូរទៅចានិយាយថាពីកុមារអាចថាដោយសារតែបញ្ហាផ្ដាសាយក៏ដោយឬក៏បញ្ហាអាលែកស៊ីក៏ដោយផលប៉ះពាល់ដែលធ្ងន់ធ្ងរដល់កុមារដែលយើងថាมันបានថែទាំឬក៏มันទាន់បានព្យាបាលបានទាន់ពេលវេលានោះតើផលប៉ះពាល់ដែលធ្ងន់ធ្ងរបំផុតនោះគឺអ្វីទៅចាបាទអរគុណតកតងទៅនឹងផលប៉ះពាល់ចំពោះកុមារដែលគាត់មកព្យាបាលយឺតពេលឬក៏គាត់មិនបានទទួលការព្យាបាលបាទផលប៉ះពាល់គឺវាមានផលប៉ះពាល់ដោយផ្ទាល់និងផលប៉ះពាល់ដោយប្រយោលផលប៉ះពាល់ដោយផ្ទាល់ចំពោះកុមារដែលគាត់តឹងច្រមុះគឺវាធ្វើឲ្យមានមេរោគម្យ៉ាងដែលគេហៅថាបាក់តេរីបាទមកថែមពីលើដែលធ្វើឲ្យគាត់អាចរលាករហូតដល់ឆ្អឹងច្រមុះនេះហើយអាចធ្វើឲ្យមានខ្ទុះបាទហើយនឹងហើយដែលធ្វើឲ្យគាត់មានសភាពកាន់តែធ្ងន់ធ្ងរហើយបើសិនជាគាត់ទុកអស់បន្លាយយូរទៅខ្ទុះហ្នឹងវាអាចធ្វើឲ្យគាត់ប៉ះពាល់ដល់ភ្នែកឬក៏អាចរហូតទៅដល់ខួរក្បាលដែលអាចរលាកស្រមខួរក្បាលឬក៏អាប់ខ្សែដល់ខួរក្បាលហើយមួយទៀតនៅពេលដែលគាត់តឹងច្រមុះគឺគាត់ដកដង្ហើមតាមមាត់ហើយការដែលដកដង្ហើមតាមមាត់គឺมันអាចដំណើរការទៅបានល្អទេគឺបូកជារួមស្លេះធ្លាក់ទៅហងហើយនឹងគាត់ដកដង្ហើមតាមមាត់ហងធ្វើឲ្យរលាកបំពង់កគាត់អញ្ចឹងក្មេងនោះមានក្អកហើយមានរលាកបំពង់ករ៉ាំរ៉ៃជាប់ជាប្រចាំហើយអាចមានរហូតទៅដល់រលាកដល់តោងសួតឬក៏រលាកដល់សាច់សួតទៀតក៏មានដែរចា៎ហើយជាមួយគ្នានឹងដែរការដែលតាំងច្រមុះហ្នឹងរ៉ាំរ៉ៃយូរទៅវាមានសម្បោរហើយបូកជាមួយនឹងគាត់មានដោះសាច់បំពង់កហងគឺធ្វើឲ្យស្ទះរុនតិចបាទតិចយើងមានរុនតមកបំពង់កយើងសម្រាប់ជាបំពង់មួយបាទជាបំពង់មួយដែលរបស់តិចហ្នឹងនៅពេលដែលស្ទះហ្នឹងគឺវាធ្វើឲ្យទឹកដក់នៅក្នុងតិចហើយកាលណាទឹកដក់នៅក្នុងតិចរ៉ាំរ៉ៃយូរវាធ្វើឲ្យខូចកដាស់តិចបាទហើយគឺអាចចេញពីខូចកដាស់តិចទៅអាចធ្វើឲ្យមានរហូតទៅដល់ការស្ដាប់ហ្នឹងថយចុះខ្លាំងមែនទែនបាទចា៎បាទបើតាមប្រសាសន៍របស់លោកវិជ្ជបណ្ឌិតអញ្ចឹងយើងគិតថាច្រមុះហ្នឹងគឺគាត់មិនមែនមានទូនីតិត្រឹមតែដកដង្ហើមទេតើលោកអាចបញ្ជាក់បន្ថែមបានទេថាទូនីតិរបស់ច្រមុះជាទូទៅហ្នឹងគឺអ្វីបន្ថែមទៀតចា៎បាទសូមអរគុណបាទខ្ញុំសូមបញ្ជាក់ដែរតកតងទៅនឹងទូនីតិរបស់ច្រមុះច្រមុះយើងមានទូនីតិទី1ដែលយើងដឹងគ្រប់គ្នាបាទគឺយើងដឹងថាសម្រាប់ការដកដង្ហើមបូករួមជាមួយនឹងការដកដង្ហើមមួយទៀតក៏ប្រហែលជាយើងដឹងដែរបាទគឺសម្រាប់ហាត់ក្លិនបាទប្រហែលជាយើងដឹងគ្រប់គ្នាបាទសម្រាប់ហាត់ក្លិនតែទូនីតិតទៅទៀតខ្ញុំគិតថាប្រហែលជាអ្នកខ្លះដឹងអ្នកខ្លះក៏គាត់មិនបានចាប់អារម្មណ៍ដែរបាទស្អីទៅចា៎ទូនីតិបន្តទៀតគឺគាត់ចូលរួមសំខាន់នៅក្នុងការនិយាយបើសិនជាបុគ្គលយើងនិយាយដល់គប់ច្រមុះបាទយើងនិយាយអត់ច្បាស់ហើយបាទយើងទៅជាកងួរអញ្ចឹងច្រមុះមានទូនាទីសំខាន់មួយទៀតគឺចូលរួមនៅក្នុងការនិយាយមិនមែនតែបំពង់កទេបំពង់កគ្រាន់តែបង្កើនសម្លេងទេតែកន្លែងបំពង់សម្លេងបាទបំពង់សម្លេងគឺនៅច្រមុះនិងមាត់យើងបាទកាលណាយើងនិយាយបិទមាត់ក៏និយាយអត់កើតបាត់ច្រមុះក៏និយាយស្ដាប់ពិបាកស្ដាប់ដែរបាទព្រោះມັນព្រោះអាចតកតងនឹងច្រមុះដែរបាទតកតងច្រមុះសាកញ្ញាខ្ទប់ច្រមុះឲ្យនិយាយបាទអត់ព្រោះហើយបាទចាមួយទៀតតកតងទៅនឹងការងារដែលសំខាន់ដែលគេឆ្លើយឆ្លៀតទៅរកឃើញ
គឺច្រមុះយើងមានតួនាទីសំខាន់នៅក្នុងការការពារធ្វើឲ្យមានសំណើមសំណើមនឹងឯងគឺគេហៅថាមួយគិសមួយគិសហ្នឹងគឺជាអ្នកផ្សើមច្រមុះយើងឲ្យសើមការដកដង្ហើមយើងចេញចូលក្នុងមួយថ្ងៃគឺយើងអត់ដឹងទេតែច្រើនលីត្របាទច្រើនលីត្រអាចរហូតដល់រាប់រយលីត្រនៅក្នុងដង្ហើមយើងចេញចូលជារៀងរាល់ថ្ងៃគឺជាច្រើនលីត្របាទអញ្ចឹងការណាមានសំណើមហ្នឹងគឺជួយមិនឲ្យខ្យល់បាទកាលណាយើងដកដង្ហើមតាមមាត់យើងបិទច្រមុះដកដង្ហើមតាមមាត់តែ3ថ្ងៃយើងចាប់ដានឈឺកំពុងកហើយតែយើងដកដង្ហើមតាមច្រមុះយើងអត់ឈឺទេច្រមុះក៏អត់ឈឺក៏អត់ឈឺដែរដោយសារវាមានសំណើមចាំដល់ពេលលោកបញ្ជាក់ដល់និយាយអញ្ចឹងមានខ្ញុំនឹកឃើញដែរពេលរាប់ពេលដែលតាំងច្រមុះអញ្ចឹងទៅហើយយើងព្យាយាមដកដង្ហើមតាមមាត់ហ្នឹងចាអញ្ចឹងជួនកាលມັນរហូតដល់3ថ្ងៃហងតែមកផ្លែតយើងមានអារម្មណ៍ថាដូចជាស្ងួតបំពង់កចាហើយវានៅមិនធម្មតាដូចពេលយើងមិនឈឺចាបាទបាទហើយនៅក្នុងមួយគិសដែលច្រមុះយើងបញ្ចេញហ្នឹងគឺវាមានជាតិអាស៊ីតដែលអាចសម្លាប់មេរោគបានអញ្ចឹងមេរោគចូលទៅគឺត្រូវបានសម្លាប់ដោយមួយគិសហ្នឹងបាទដោយមួយគិសដែលសម្រាប់ការពារច្រមុះហើយនៅមួយតួនាទីមួយទៀតគឺនៅក្នុងច្រមុះយើងមានរោមបាទមានរោមច្រមុះរោមច្រមុះហ្នឹងរោមខាងក្រៅសម្រាប់ការពាររបស់ធំធំហើយនឹងមានរោមខាងក្នុងទូចដែលនៅជាប់នឹងមួយគើនៅស្ទប់ខាងក្នុងនេះគេហៅមួយគើដែលនៅជាប់នឹងមួយគើហ្នឹងមានរោមទូចទូចដែលមានចលនាបក់ចុះបក់ឡើងជារៀងរាល់ថ្ងៃរោមទូចទូចហ្នឹងតើតែមីក្រូស្កូបអេឡិចត្រូនិកបានមើលឃើញបាទហើយរោមទូចទូចហ្នឹងមានចលនាបក់ចុះបក់ឡើងបក់មកដែលបក់ទូលីដីបក់កំតិកកំទីហ្នឹងចេញមកខាងក្រៅដែលបង្កើតទៅជាអច្ចមោះបាទអញ្ចឹងកាំទូនីតិរបស់គេសំខាន់បាទរោមហ្នឹងគឺសំខាន់កាលណាយើងរលាករ៉ាំរៃយូរទៅធ្វើឲ្យរោមហ្នឹងងាប់អស់អញ្ចឹងវាធ្វើឲ្យច្រមុះយើងហ្នឹងកាន់តែខូចទៅខូចទៅចា៎បាទគឺទូនីតិចឹងដែរចា៎អញ្ចឹងក្រៅពីទូនីតិហើយយើងក៏ឃើញដែរថាបើសិនជាមានការរលាកឬក៏តាំងច្រមុះហ្នឹងយូរឆ្នាំឬក៏យូរចារយៈពេលយូរទៅហ្នឹងគឺធ្វើឲ្យទូនីតិច្រមុះអាចបាត់បង់ចា៎អាចបាត់បង់មួយចំណែកអញ្ចឹងថាតើបើសិនជាគាត់មានបញ្ហាគាត់ដឹងថាគាត់សង្ស័យឬក៏គាត់មានបញ្ហាកើតឡើងហើយតើយើងគួរតែបញ្ជូនកុមារឬក៏ទទួលការព្យាបាលយ៉ាងដូចម្តេចដែរចា៎ចំពោះការព្យាបាលយើងមានការថែទាំនៅផ្ទះចំពោះកុមារតូចតូចហើយនឹងការព្យាបាលនៅមន្ទីរពេទ្យបាទគ្រឹះស្ថានសាធារណៈដែលយើងមានមន្ទីរពេទ្យកុមារមានមន្ទីរពេទ្យឯកទេសផ្នែកខាងវេជ្ជច្រមុះពង្កបាទនៅក្នុងការថែទាំកុមារយើងអាចធ្វើនៅក្នុងជំហានដំបូងនៅក្នុងករណីដែលគាត់ផ្ដាសាយបាទនៅក្នុងគាត់ផ្ដាសាយធម្មតាឬក៏នៅក្នុងករណីដំបូងដែលគាត់ទើបតែចាប់ផ្ដើមមានការតឹងច្រមុះបាទទើបតែចាប់ផ្ដើមមានការតឹងច្រមុះដំបូងយើងអាចឲ្យគាត់ប្រើសេរ៉ូមប្រៃដែលយើងមានលក់នៅផ្សារបាទលក់នៅផ្សារជាដបតូចតូចហ្នឹងឯងបាទជាដំបូងមានលក្ខណៈសាមញ្ញបំផុតបើសិនជាគាត់គ្រាន់តែតឹងច្រមុះតិចតួចបាទมันមានអាការៈរោគអីធំដុំទេយើងគ្រាន់តែបតក់សរុំប្រៃចូលទៅក្នុងច្រមុះគាត់បាទពី3ដំណក់សងខាងទៅហើយប្រើយើងប្រើសម្លីដិតចេញទៅគឺគ្រប់គ្រាន់ណាស់បាទហើយបើសិនបាទគាត់មានការតឹងច្រមុះនៅក្នុងលក្ខណៈមួយខ្លាំងបាទនៅក្នុងលក្ខណៈខ្លាំងពេលនោះយើងត្រូវបង្ហាត់បង្រៀនម្ដាយរបស់ទារកហ្នឹងឬក៏របស់កុមារហ្នឹងឲ្យគាត់ចេះនៅក្នុងការលាងច្រមុះឲ្យកូនរបស់គាត់បាទយើងអាចប្រើដបសេរ៉ូមប្រៃហ្នឹងដែរសេរ៉ូមប្រៃទូចហ្នឹងយើងដាក់កុមារផ្អៀងមកហើយយើងបាញ់លាងខាងនេះមកឲ្យទឹកសេរ៉ូមហ្នឹងហូរចេញមកមួយជារៀងទៀតបាទมันឆ្លក់ទេចា៎បាទអត់ឆ្លក់ទេអត់ឆ្លក់ទេបាទឆ្លក់ដំបងបាទតែតែពេលសំតែលែងឆ្លក់ហើយបាទយើងបាញ់លាងបាញ់ខាងនេះទៅបាទវាហូរចេញមកខាងនេះចា៎ហើយបន្ទាប់មកយើងអាចផ្ដិតបានហើយបើសិនជាយើងមានប្រដាប់បឺតយើងអាចបឺតចេញទៅបាទបើថាមិនបឺតទេយើងយកតែក្រដាស់យកមកផ្ដិតចេញទៅគឺបានហើយហើយក្នុងករណីដែរការដែលគាត់ធ្វើហ្នឹងវាទទួលជោគជ័យគឺប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយបាទលើកលែងតែថាពេលវេលាវាអស់បន្លាយរយៈពេល2-3ថ្ងៃមិនមានការធូរស្បើយទេគាត់ត្រូវមកជួបគ្រូពេទ្យបាទគ្រូពេទ្យផ្នែកខាងកុមារឬក៏គ្រូពេទ្យផ្នែកខាងឯកទេសជាច្រមុះពង្កបាទព្រោះពេលនោះវាអាចមានផលវិបាកផ្សេងទៀតដូចជាមិនមែនតែតឹងច្រមុះទេវាអាចមានថាជាប្រភេទរលាកស្រួចស្រាវដែលគេហៅថារលាកច្រមុះស្រួចស្រាវ
ដែលអាចការរលាកស្រួចស្រាវនឹងអាចឈានទៅដល់ការរ៉ាំរ៉ៃហើយរ៉ាំរ៉ៃនឹងគឺអាចផ្ដល់ផលវិបាកដល់កុមារបានបាទចា៎តាមប្រសាសន៍របស់លោកវិជ្ជបណ្ឌិតមិញហ្នឹងថាយើងអាចលៀងដោយដាក់ឲ្យកុមារប្តីអញ្ចឹងយើងដាក់ចូលទៅក្នុងចំហមួយខាងហើយវាអាចហូរស្រោមប្រៃនឹងវាហូរចេញមកវិញប៉ុន្តែលោកវិជ្ជបណ្ឌិតក៏បានមានប្រសាសន៍ដែរថាយើងអាចបតក់ចូលទៅហ្មងអញ្ចឹងថាតាការដែលបតក់ចូលទៅអាចថាឪពុកម្ដាយគាត់ឃើញថាអត់តាន់ធូរស្បើយគាត់ចេះតែបតក់បន្ថែមទៀតអញ្ចឹងតើវាអាចបង្កផលប៉ះពាល់ទេបើសិនជាគាត់ប្រើឧបមាថាមួយថ្ងៃហ្នឹងគាត់ប្រើច្រើនពេកទៅគាត់ឃើញកូននោះវាអត់បានធូរអីអញ្ចឹងទៅគាត់ចេះតែបតក់ថែមទៀតហើយវាអត់បានហូរចេញមកក្រៅចា៎បាទនៅក្នុងការលាងក៏ដូចគ្នាដែរគាត់មិនអាចលាងជាប្រចាំរហូតទេព្រោះអីវាការប៉ះពាល់ហ្នឹងវាមានកម្រិតដែរបើសិនជាគាត់អត់ចេះបច្ចេកទេសហើយគាត់ចេះតែធ្វើដោយអត់មានបច្ចេកទេសគឺអាចប៉ះពាល់ប៉ុន្តែបើសិនជាគាត់ធ្វើតាមបច្ចេកទេសបាទគឺការដែលលៀងហ្នឹងយើងបានបង្រៀនគាត់យើងបានបង្ហាញគាត់បាទមួយថ្ងៃឲ្យគាត់ធ្វើតែ2ទៅ3ដងទេបាទ2ទៅ3ដងទេហើយយើងបង្រៀនធ្វើម៉េចកុំឲ្យគាត់ពេលដែលគាត់លៀងហ្នឹងវាលបោះបាទវាលបោះវាប៉ះដល់មួយគើរបស់ច្រមុះប៉ះរហូតដល់សាច់ច្រមុះហ្នឹងគឺវាអាចមានការប៉ះពាល់ដែរប៉ុន្តែបើសិនជាគាត់បានទទួលការបង្ហាត់បង្រៀនពីយើងបន្តិចគឺมันមានគ្រោះថ្នាក់ទេដោយសារសេរ៉ូមហ្នឹងគឺសារជាតិរបស់វាគឺអ៊ីសូតូនិកបានន័យថាវាមិនមានកំហាត់របស់វាមានវាមិនប្រៃពេកហើយក៏វាមិនសាពេកបាទមិនប្រៃពេកក៏មិនសាពេកគឺវាល្មមជាមួយនឹងច្រមុះយើងដែរហើយពេលវេលាដែលយើងលាង2-3ថ្ងៃក៏មិនមានគ្រោះថ្នាក់អីដល់ច្រមុះយើងនឹងដែរចាសូមអរគុណលោកវិជិត្របណ្ឌិតតែមួយទៀតអ្នកដែលគាត់មានកុមារចាផ្ទះដែលមានក្មេងតូចនៅក្នុងផ្ទះអញ្ចឹងគាត់តែងតែមានម៉ាស៊ីនឆ្ពង់ចាម៉ាស៊ីនតូចមួយអញ្ចឹងហើយជួនកាលគាត់បានទទួលគាត់អាចថាពេលខ្លះគាត់បានទទួលដំបូន្មានពីគ្រូពេទ្យថាឲ្យឆ្ពង់ឲ្យកុមារនៅផ្ទះអញ្ចឹងប៉ុន្តែពេលខ្លះគាត់ក៏មិនទទួលបានដំបូន្មានដែរប៉ុន្តែគាត់ធ្វើដោយខ្លួនឯងថាការធ្វើហ្នឹងខុសឆ្គងដែរទេចាបាទសម្រាប់សំណួរហ្នឹងតកតងទៅនឹងការប្រើម៉ាស៊ីនឆ្ពង់តកតងទៅនឹងការប្រើម៉ាស៊ីនឆ្ពង់កាលណាយើងប្រើម៉ាស៊ីនឆ្ពង់គឺយើងត្រូវមានទឹកសម្រាប់លាយបាទដូច្នេះម៉ាស៊ីនឆ្ពង់ត្រូវមានទឹកបាទនៅក្នុងទឹកហ្នឹងគេយើងអាចប្រើជាសេរ៉ូមប្រៃដែលដបទូចទូចហ្នឹងបាទយើងដាក់មួយដបទូចហ្នឹងទៅបាទហើយយើងស្ពងវាទៅបើនៅផ្ទះគឺយើងប្រើតែប៉ុណ្្នឹងបានហើយយើងអត់អាចប្រើថ្នាំបានទេព្រោះអីបើសិនជាយើងប្រើតែព្រមតែសេរ៉ូមប្រៃប៉ុណ្្នឹងក៏វាមានផលប្រយោជន៍វាច្រើនដែរគឺជួយរំលាយស្លេស្មជួយរំលាយសម្បោរនៅក្នុងច្រមុះគាត់ហ្នឹងអាចធ្វើឲ្យគាត់ដកដង្ហើមបានស្រួលបាទដោយគាត់នៅពេលដែលគាត់ស្ពងហើយគាត់ញឹសសម្បោរនឹងចេញទៅបាទពេលនោះគឺស្លេស្មសម្បោរគាត់រាវគាត់អាចញឹសចេញទៅគឺគាត់មានភាពធូរស្បើយហើយគាត់អាចមានគ្រោះថ្នាក់ដែរនៅក្នុងករណីដែលគាត់ចេះតែខ្សែផ្សំគាត់ឃើញគេដាក់ថ្នាំនេះថែមដាក់ថ្នាំនោះថែមទៅឆាប់ជាគឺពេលនោះហើយដែលអាចគ្រោះថ្នាក់អញ្ចឹងសម្រាប់គាត់ប្រើនៅផ្ទះគាត់អាចប្រើតែត្រឹមសេរ៉ូមប្រៃនឹងបានបាទដោយមិនមានគ្រោះថ្នាក់ទេកុំឲ្យគាត់ខ្សែផ្សំដាក់ថ្នាំថែមតាមដែលគ្នាគាត់ប្រាប់បាទចាសូមអរគុណលោកវិជិត្រណិតមួយវិញទៀតលោកវិជិត្រណិតបានមានប្រសាសន៍ឲ្យតកតងទៅនឹងបើសិនជាយើងសង្ស័យឬកុមារមានអាការៈតឹងច្រមុះតិចតួចលោកវិជិត្រណិតបានប្រាប់ពីការថែទាំដោយខ្លួនឯងចុះបើសិនជាកុមារដែលគាត់អត់តន់ឈឺទេប៉ុន្តែតើយើងគួរថែទាំឬការពារមិនដើម្បីកុំឲ្យគាត់នឹងឬក៏ថាកាត់បន្ថយបាននៅបញ្ហាតឹងច្រមុះនេះចាចំពោះកុមារដែលមិនតន់ឈឺបាទចំពោះកុមារដែលមិនតន់ឈឺយើងអាចមានការថែទាំច្រើនបាទមានការថែទាំច្រើននៅក្នុងការកាត់បន្ថយហ្នឹងដូចជាខ្ញុំនិយាយជាទូទៅបាទខ្ញុំនិយាយជាទូទៅដែលមុនហ្នឹងខ្ញុំនិយាយថាការតឹងច្រមុះវាមកមូលហេតុដែលគាត់ដាក់របស់ចូលទៅក្នុងច្រមុះអញ្ចឹងនៅក្នុងគាត់ជាម្ដាយរបស់ក្មេងទូចទូចដែលទើបចេះវាទើបចេះដើរបាទទើបចេះរត់តិចតិចហ្នឹងគឺក្មេងហ្នឹងល្ពឹសណាស់បាទល្ពឹសណាស់អញ្ចឹងធ្វើយ៉ាងម៉េចនៅផ្ទះនៅក្នុងបន្ទប់របស់គាត់ហ្នឹងឬក៏ប្រដាប់ប្រដារបស់គាត់លេងហ្នឹងដូចជាក្របឃ្លីដូចជាសំឡីដូចជាជាប់លុបរបស់ដែលគាត់អាចដាក់បាទរបស់ដែលគាត់អាចដាក់ចូលទៅក្នុងច្រមុះបានគឺយើងត្រូវយកចេញបាទកុំឲ្យនៅជិតដៃរបស់គាត់
បាទកុំឲ្យចិត្តដៃរបស់គាត់ពួកអីគាត់ចូលចិត្តយកមកបៀងយកចូលចិត្តយកមកដាក់នៅក្នុងត្រចៀកចូលចិត្តយកមកដាក់នៅក្នុងច្រមុះបាទអញ្ចឹងនឹងហើយវាគាត់ដឹងឯងបាទគាត់ដឹងថាមានប្រហោងគាត់ញោមមានប្រហោងគាត់អញ្ចឹងវាជាគ្រោះថ្នាក់ហើយពេលហ្នឹងគាត់ក៏អត់ចេះនិយាយប្រាប់យើងដែរចំពោះគោកក្មេងដែលចេះនិយាយពេលខ្លះក៏គាត់ខ្លាចទៀតគាត់អត់ប្រាប់ទេគាត់ថាគាត់អត់មានដាក់អីអត់មានដាក់អីទេបាទគាត់ខ្លាចទៀតគាត់ខ្លាចម្ដាយគាត់វាយឬក៏គាត់ខ្លាចបាទគាត់អត់ប្រាប់ទេអញ្ចឹងសុំកុំឲ្យយករបស់ដែលទូចទូចដែលគាត់អាចញុកចូលក្នុងវិជ្ជាឬញុកចូលក្នុងច្រមុះឬក៏គាត់បៀមមាត់ហ្នឹងនៅចិត្តដៃរបស់គាត់អញ្ចឹងអានឹងជាវិធីការពារមួយបាទដូចជាថ្ម7ថ្ម7ថ្ម7ទូចទូចសម្រាប់យើងដាក់នាឡិកាអីហ្នឹងបាទហ្នឹងក៏សម្បូរដែរហើយថ្ម7ហ្នឹងគឺមានគ្រោះថ្នាក់ខ្លាំងសម្រាប់ដាក់នៅកាលណាចូលទៅក្នុងខ្លួនយើងគឺវាមានគ្រោះថ្នាក់ខ្លាំងបាទវាអាចស៊ីដាច់ខូចមួយកើក្នុងច្រមុះឬក៏អាចរហូតដល់ខូចសន្ទះឆ្អឹងនៅក្នុងច្រមុះទៀតដែលមានគ្រោះថ្នាក់ខ្លាំងបាទចា៎ហើយសម្រាប់វិធីបង្ការផ្សេងផ្សេងទៀតយើងដូចជាការបង្ការផ្ដាសាយការបង្ការអាលែលស៊ីគឺវាមានលក្ខណៈពិសេសផ្សេងផ្សេងបាទការផ្ដាសាយគឺខ្ញុំគិតថាម្ដាយគាត់ប្រហែលជាដឹងហើយបាទមេភ្លៀងអីគាត់អត់អាចពោកូនគាត់កាត់ភ្លៀងឬក៏បាទខ្ញុំគិតថាប្រហែលជាគាត់ដឹងតែអ្វីដែលខ្ញុំចង់និយាយគឺចំណុចដែលសំខាន់គឺភាគច្រើនកុមារទូចទូចហ្នឹងក៏លពឹសគាត់ញោមអីចូលទៅក្នុងច្រមុះរបស់គាត់បាទចាសូមអរគុណច្រើនលោកវិជ្ជបណ្ឌិតចាចាប៉ុន្តែមុននឹងបញ្ចប់ទៅនាងខ្ញុំក៏សូមឲ្យលោកផ្ដល់ដំបូន្មានចាទៅដល់ឪពុកម្ដាយដែលមានកុមារតូចតូចផ្សេងផ្សេងទៀតបើនៅលើចំណុចណាមួយដែលលោកវិជ្ជបណ្ឌិតចង់បញ្ជាក់បន្ថែមចាដើម្បីការពារកុមារតូចតូចមិនថាកុមារដែលមិនទាន់ឈឺឬក៏កុមារដែលឈឺហើយទេចាសូមអញ្ជើញបាទជាបញ្ចប់នេះខ្ញុំគ្រាន់តែមានពាក្យចុងក្រោយបន្តិចទេបាទតកតងទៅនឹងកុមារទូចទូចបាទតកតងនឹងកុមារទូចទូចគឺជាកុមារដែលងាយរងគ្រោះបាទងាយរងគ្រោះចំពោះការតឹងច្រមុះយើងគិតទៅថាជាជំងឺមួយស្រាលទេជារោគសញ្ញាជារោគសញ្ញាមួយស្រាលទេបាទប៉ុន្តែសម្រាប់កុមារទូចទូចគឺងាយរងគ្រោះណាស់ដោយសារកុមារទូចទូចគាត់មិនចេះដកដង្ហើមតាមមាត់ទេបាទពេលខ្លះក៏អត់ចេះដកដង្ហើមតាមមាត់ទេអញ្ចឹងគឺគាត់ងាយរងគ្រោះគាត់អាចគ្រោះថ្នាក់ដោយសារការដែលតឹងច្រមុះដែលយើងថាជារោគសញ្ញាមួយសាមញ្ញប៉ុន្តែគាត់ងាយទទួលគ្រោះថ្នាក់អញ្ចឹងសូមម្ដាយដែលគាត់ថែទាំទារកហ្នឹងបាទនៅពេលដែលទារករបស់គាត់ហ្នឹងមានបញ្ហាគឺគាត់គួរតែទៅជួបគ្រូពេទ្យឯកទេសផ្នែកខាងកុមារឬក៏គ្រូពេទ្យឯកទេសផ្នែកខាងត្រចៀកច្រមុះពុំក៏ដើម្បីទទួលប្រឹក្សាបាទដើម្បីទទួលប្រឹក្សាដើម្បីគាត់ចេះបាទគាត់ចេះបាននៅមជ្ឈបាយថែទាំកូនរបស់គាត់មួយចំនួនដែលគាត់អាចធ្វើបាននៅផ្ទះអញ្ចឹងគាត់មានសមត្ថភាពបន្តិចទៀតបាទគាត់មានសមត្ថភាពបន្តិចទៀតហើយគាត់អាចពេលនោះគាត់អាចយល់ដឹងអំពីកត្តាប្រឈមមុខនឹងគ្រោះថ្នាក់បាទកត្តាប្រឈមមុខពេលណាដែលគាត់ត្រូវទុកកូនគាត់នៅផ្ទះដែលគាត់អាចដោះស្រាយដោយខ្លួនឯងហើយពេលណាដែលកូនគាត់ទៅបញ្ជូនទៅគ្រូពេទ្យដូចជាកត្តាគ្រោះថ្នាក់ខ្ញុំសូមនិយាយបន្តិចដូចជាកូនគាត់បាទដកដង្ហើមផុតផតនៅសន្ទះទ្រូងខាងលើឬក៏ផុតផតនៅសន្ទះទ្រូងខាងក្រោមគឺពេលនោះហើយគឺគាត់អត់អាចទុកកូនគាត់បានទេទោះបីជា1ម៉ោងក៏ដោយ1ផ្លែតក៏ដោយគឺអត់មានថាមុនហ្នឹងខ្ញុំនិយាយថា2ទៅ3ថ្ងៃបើមិនប្រសាប៉ុន្តែវាមានចំណុចគ្រោះថ្នាក់ច្រើនបាទសម្រាប់ទារកទូចទូចអញ្ចឹងនៅក្នុង1ម៉ោងក៏អត់បានដែរបើសិនជាគាត់មានសញ្ញាពិបាកដកដង្ហើមបាទពិបាកដកដង្ហើមដូចជាមានសញ្ញាហត់បាទហត់ដោយឆ្អឹងជំនីគាត់ផតឆ្អឹងសន្ទះទ្រូងនេះផតអញ្ចឹងអត់បាននេះគឺត្រូវការជួយសង្គ្រោះជាបន្ទាន់ពីគ្រូពេទ្យជំនាញបាទចាសសូមអរគុណច្រើនលោកវិជ្ជបណ្ឌិតដែលបានចំណាយពេលវេលាមានតម្លៃចូលរួមក្នុងកម្មវិធីយើងខ្ញុំចាសលោកលោកស្រីប្រិមត្តទរទេសនិកជនជាទីគោរពកិច្ចពិភាក្សារវាងនាងខ្ញុំនិងលោកវិជ្ជបណ្ឌិតសុកគួងឯកទេសផ្នែកត្រជាច្រមុះបំពង់កនៃមន្ទីរពេទ្យព្រះអង្គឌួងបានមកដល់ទីបញ្ចប់ហើយហើយតាមរយៈកិច្ចពិភាក្សានេះលោកអ្នកបានជ្រាបបន្ថែមទៀតជាពិសេសតកតងទៅនឹងបញ្ហាតឹងច្រមុះនេះដោយដែលលោកបានលើកឡើងផងដែរថាវាគឺជារោគសញ្ញាមួយដែលមិនធ្ងន់ធ្ងរទេប៉ុន្តែផលប៉ះពាល់គឺធ្ងន់ធ្ងរដូច្នេះក៏សូមឲ្យលោកអ្នកដែលជាមេដាបេដាក៏ដូចជាអាណាព្យាបាលចំពោះកូនតូចតូចមានការប្រុងប្រយ័ត្នចំពោះបញ្ហានេះហើយជាពិសេសនៅក្នុងរដូវនេះតែម្ដងដែលជារដូវផ្ដាសាយចា៎ហើយនៅពេលនេះដែរដោយសារតែកម្មវិធីយើងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំនិងក្រុមការងារសូមអរគុណសូមគោរពលា
ទេសកម្ពុជាត្រូវបានចាត់ទុកជាប្រទេសមួយកំពុងមានការអភិវឌ្ឍយ៉ាងលឿនដែលធ្វើឲ្យជីវភាពប្រជាពលរដ្ឋមានការផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់នៅទីប្រជុំជននានាមិនថានៅទីណាក៏ដូចនៅទីណាទេជាពិសេសនៅរាជធានីភ្នំពេញប្រជាពលរដ្ឋកម្ពុជាកំពុងចាប់អារម្មណ៍ទៅនឹងការរស់នៅបែបទាន់សម័យដូចជានិយមអាហាររបៀបអឺរ៉ុបកូរ៉េឬជប៉ុនជាដើមអ្នកទីក្រុងនាពេលបច្ចុប្បន្ននិយមប្រើប្រាស់សម្ភារៈរបស់របរទំនើបទំនើបដោយសារតែពួកគេមានជីវភាពធូរធាររីឯការរស់នៅប្រចាំថ្ងៃក៏ទាមទារឲ្យមានផាសុកភាពឬឆ្លើយតបទៅនឹងភាពជឿនលឿនផងដែរការជឿនលឿននិងការអភិវឌ្ឍបានជំរុញឲ្យមានការវិនិយោគយ៉ាងច្រើនដើម្បីឆ្លើយតបទៅនឹងអ្វីដែលប្រជាពលរដ្ឋចង់បានក្នុងចំណោមវិនិយោគទាំងឡាយគេសង្កេតឃើញថាផ្សារទំនើបកំពុងតែមានវត្តមានជាបន្តបន្ទាប់សម្រាប់តម្រូវការចាំបាច់របស់ប្រជាពលរដ្ឋខ្មែរហេតុអ្វីបានចាំបាច់បង្កើតឲ្យមានផ្សារទំនើបជាចម្លើយផ្សារទំនើបផ្តល់ប្រយោជន៍ជាច្រើនសម្រាប់អតិថិជនទីមួយគឺផ្សារទំនើបមានទំហំធំទូលាយនិងផ្តល់ផាសុកភាពដល់អ្នកទិញទីពីរគឺមានទំនិញគ្រប់ប្រភេទទៅតាមតម្រូវការអ្នកទិញហើយពួកគេអាចជ្រើសរើសនៅអ្វីដែលគេចង់បាននិងរាល់ទំនិញទាំងអស់មានគុណភាពទីបីរបស់ផ្សារទំនើបគឺមានតម្លៃដាក់ទៅនឹងកន្លែងស្រាប់ហើយអ្នកទិញមិនចាំបាច់តថ្លៃនិងធ្វើឲ្យពួកគេចំណេញពេលវេលាច្រើនពេលណាគេចូលទៅក្នុងផ្សារទំនើបគឺប្រៀបដូចជាគេកំពុងចូលទៅកន្លែងកំសាន្តមួយនិងបន្ធូរបន្ថយភាពតានតឹងដូច្នេះដែរខ្ញុំយល់ថាបើកផ្សារនេះមានសារៈប្រយោជន៍សំខាន់ណាព្រោះអីដូចថាបរិស្ថានល្អអនាម័យល្អទំនិញវានៅគុណភាពវាត្រជាក់ខ្ញុំទិញបានសាច់គោនឹងវាផុយល្អចាហើយក្រូចហើយកសែងបន្លែបដាក់ជើងហើយសម្រាប់ដាក់គ្រឿងនៅក្នុងផ្ទះបាយចាហើយសម្រាប់ដាក់ឲ្យក្អូបចាហើយសម្រាប់គៀបទៅអាវចាចាឲ្យទឹកដោះគោចាចាត្រជាក់ល្អចាចឹងមួយថ្ងៃបងទៅខំយារុំក្នុងមួយអាទិត្យខ្ញុំមក3ដងវាបានប្រយោជន៍ច្រើនហើយព្រោះយើងធ្វើការទៅវាល្ពលពេលល្ងាចដែរយើងបានមកទិញហើយវាល្អរបស់ល្អៗវាអត់ខ្លាំងខ្លាយហើយតម្លៃក៏វាសមរម្យគុណភាពវាលើផ្សារក្រៅបន្តិចប៉ុន្តែរបស់គេដាក់ល្អវាមានសុខភាពវាអត់មានហួសដេឡេហើយវាសុទ្ធរបស់គេផ្ដាំងាដែរថាបើយើងមានពេលវេលាយ៉ាងតិចយើងអាចទិញនៅនេះបានហើយវាល្អទៀតនៅតាមផ្សារវាអត់ល្អវាច្រើនខ្លាំងខ្លាយអញ្ចឹងវាខាតលុយកាក់របស់យើងច្រើនទំនើបមានតែកណ្ដាលទីក្រុងសូម្បីតែតំបន់ទីក្រុងក៏មានវត្តមានផ្សារបែបនេះដែរជាក់ស្ដែងផ្សារ Super Store កំពុងតែធ្វើការឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋដែលរស់នៅតំបន់រាជធានីភ្នំពេញស្ថិតនៅផ្លូវហាណូយដែលពីមុនគិតថាជាតំបន់ឆ្ងាយនោះ Super Store Mall មានវត្តមានរបស់ខ្លួននៅក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញជាមួយនឹងការវិនិយោគនៅទំហំទឹកប្រាក់ប្រមាណ1លានដុល្លារសហរដ្ឋអាមេរិកដោយសារមើលឃើញនៅតំបន់នេះជាតំបន់មួយដែលមានសក្តានុពលនៃការរីកចម្រើនប្រជាជនច្រើនដោយតាមរយៈការសង់បុរីសង់ផ្ទះជាច្រើនដូច្នេះយើងឃើញថាទីក្រុងភ្នំពេញយើងរីកមកខាងលិចណាការរីកនៃតំបន់អភិវឌ្ឍបុរីជាដើមនោះឃើញភាគច្រើនរីកមកខាងលិចដោយមើលឃើញថាប្រជាជនយើងដែលរស់នៅក្នុងតំបន់នេះមានការពិបាកក្នុងការធ្វើដំណើរទៅភ្នំពេញដើម្បីទិញទំនិញសម្រាប់មហូបហូបចុកអ្វីទាំងឡាយដោយសារមានចរាចរណ៍មានការកកស្ទះអីជាច្រើនដែលធ្វើឲ្យលំបាកដល់ការធ្វើដំណើរក្នុងការទិញមហូបនិងអ្វីអ្វានសម្រាប់យកមកប្រើប្រាស់ទាំងអស់នេះដែលជំរុញឲ្យខ្ញុំមានគំនិតមួយមកបើកទីផ្សារដ៏ទំនើបមួយនៅទីកន្លែងនេះហើយយើងកសាងអស់រយៈពេលពេញមួយឆ្នាំគត់ចាប់ពីថ្ងៃចាប់ផ្ដើមសាងសង់ហើយយើងបានបើកដំណើរការអស់រយៈពេល2ខែកន្លងផុតមកហើយប
អាយដាមតៃឡូរិនគឺជាស្ថាបនិកនិងជាអគ្គនាយកសាលានៅសាកលវិទ្យាល័យ Western ខេត្តខោតែមួយគត់ដែលអាយដាមតៃឡូរិនសម្រាប់ចាត់ធ្វើការវិនិយោគនៅទីនេះពីព្រោះថាតំបន់នេះមានកំណើនយ៉ាងឆាប់រហ័សនៃប្រជាពលរដ្ឋនិងមានបុរីទំនើបជាច្រើនតែជាយើងកាន់តែរីកចម្រើនណាប្រជាជនកាន់តែកើនឡើងនិងតម្រូវការរបស់ប្រជាជនក៏កើនដែរដូច្នេះផ្សារទំនើបដែលមានកន្លងមកជាច្រើនណាយើងក៏ខិតខំបង្កើតផ្សារមួយទៀតដើម្បីបំពេញតម្រូវការរបស់ប្រជាជនយើងប្រជាជនយើងត្រូវការខ្ពស់ជាងមុនឥឡូវនេះមិនដូចមុនទេមុនសុខចិត្តដើរលុយផុកលុយទឹកដើម្បីទៅផ្សារដែលក្រិចដែលកខ្វក់ឥឡូវនេះគេឈប់ហើយគេចង់បានទីផ្សារមួយដែលស្អាតដែលចូលទៅមានសន្តិសុខត្រជាក់មានបរិយាកាសល្អណាមានផលិតផលស្រស់ញញឹមណាមានសាច់ស្រស់បន្លែស្រស់ដែលអាចយកទៅទទួលទានបានប្រសើរដូច្នេះហើយយើងធ្វើនេះគឺតម្រូវប្រជាជនរបស់យើងដែលតម្រូវការនឹងកាន់តែកើនពីមួយថ្ងៃទៅមួយថ្ងៃដូច្នេះពីមួយថ្ងៃទៅមួយថ្ងៃយើងជាអាជីវករនឹងក៏យើងគិតគូរណាធ្វើម៉េចដើម្បីបានដំឡើងនៅជីវភាពនៅកម្រិតគុណភាពរបស់យើងដើម្បីឲ្យទំនើបឲ្យទាន់សម័យនិងបំពេញសេចក្តីត្រូវការរបស់ប្រជាជនយើងចា សាទំនើប Super Store បានដំណើរការលក់ដូរជាង2ខែមកហើយដែលមានផលិតផលជាង 10,000 មុខលក់ជូនអតិថិជនដែលជាតម្រូវការប្រើប្រាស់ប្រចាំថ្ងៃសុទ្ធតែជាផលិតផលដែលមានគុណភាពនិងមានការនាំចូលពីប្រទេសដើមដូចជាបារាំងអ៊ីតាលីអាមេរិកចិនថៃនិងផលិតផលក្នុងស្រុកដូចជាក្រុមហ៊ុន Soma Farm មានសាច់គោនិងបន្លែផ្លែឈើគ្រប់មុខដែលមានគុណភាពខ្ពស់ជារៀងរាល់ថ្ងៃមានអតិថិជនភាគច្រើនជាអ្នកដែលមានលំនៅឋានក្នុងតំបន់ខណ្ឌសែនសុខនិងខណ្ឌទួលគោកបានមកទិញទំនិញនិងម្ហូបអាហារផ្សេងៗនៅទីនេះតែការទិញសម្ភារៈផ្សេងផ្សេងខ្ញុំក៏ឃើញ supermarket នេះខ្ញុំក៏ក៏ល្អពេកក្បែរផ្ទះហើយថាអ្វីដែលសំខាន់គឺផ្ដល់ការងារជាច្រើនដល់ប្រជាពលរដ្ឋខ្មែរដែលគាត់ត្រូវការការងារហើយមួយទៀតផ្ដល់នៅតម្រូវការរបស់ប្រជាជនខ្មែរយើងក៏អ្នកដែលរស់នៅតំបន់នេះផ្ទាល់ពីព្រោះគាត់ត្រូវការរបស់ដែលមានគុណភាពល្អហើយគាត់មិនត្រូវការទៅណាឆ្ងាយហើយជាពិសេសមួយទៀតគឺអំពីចំណូលរបស់ពួកយើងជាត្រូវការកន្លែងណាដែលមានតម្លៃថោកសមរម្យផ្សារនេះវាហាក់ដូចជាមានលក្ខណៈប្លែកទាន់សម័យបណ្ដាតំណែងមួយចំនួនហាក់ដូចជាប្លែកដែលខុសពី store មួយចំនួនដែលខ្ញុំបានធ្លាប់បានចូលជាច្រើនហើយឃើញផលិតផលមួយចំនួនមានផលិតផលនាំចូលពីប្រទេសបារាំងតែម្ដងហើយតម្លៃហាក់ដូចជាមានលក្ខណៈធូរស្រាលហើយការជន់ហាក់ដូចជាមើលទៅហាក់ដូចជាចូលលក្ខណៈស្តង់ដាចូលដល់អន្តរជាតិទៅទៀតមិនត្រឹមស្តង់ដាជាតិទេខ្ញុំទៅឃើញថាដូចជាមានមោទនភាពជាតិដែរដែលប្រទេសយើងបានមានការមានវិនិយោគទុននិងមានអ្នកដែលពាណិជ្ជករដែលចេះរៀបចំ store ដែលមានលក្ខណៈស្តង់ដាបែបនេះហើយធ្វើឲ្យជានេះជាមុខមាត់ជាតិផងហើយប្រទេសយើងហាក់រាល់ថ្ងៃនេះហាក់ដូចជាមានលក្ខណៈស៊ីវិល័យបើប្រៀបធៀបទៅប្រទេសជិតខាងហើយម្ដងនេះវាហាក់ដូចជាជាចុងពីដើមតែដល់ពេលបច្ចុប្បន្ននេះវាទៅជាដូចជាចូលដល់ទីកណ្ដាលទីក្រុងដែរហើយមានលក្ខណៈទាន់សម័យល្អថែមទៀតផងការបង្កើនឡើងនៃផ្សារទំនើបក្នុងខណ្ឌសែនសុខពេលនេះបានកាត់បន្ថយការធ្វើដំណើរចូលទីក្រុងភ្នំពេញដើម្បីទៅទិញទំនិញនិងម្ហូបអាហារជាប្រចាំរបស់ប្រជាជនដែលរស់នៅតំបន់នៅទីនេះផងដែរខ្ញុំគំនិតពីអីតាមការច្រើននេះគ្រាន់តែថាខ្ញុំជាអាជីវករម្នាក់ដែល
ត្រូវបានបង្កើតផ្សារនេះឡើងដើម្បីបំពេញបំណងរបស់អតិថិជនបំពេញសេចក្តីត្រូវការរបស់អតិថិជនហើយយើងខ្ញុំក៏ថ្លែងអំណរគុណផងដែរចំពោះអតិថិជនដែលមានទំនុកទុកចិត្តដែលអញ្ជើញមកផ្សាររបស់យើងហើយយើងខ្ញុំដែលជាអ្នកទទួលខុសត្រូវទី1នៅទីនេះធានាអាងថាមិនធ្វើឲ្យការទុកចិត្តរបស់អតិថិជនយើងមានការសោកស្ដាយមានការខកចិត្តបន្តិចទៅវិញដោយសារផលិតផលយើងធ្វើឲ្យប៉ះពាល់ដល់សុខភាពផលិតផលយើងហួសទន្លេផលិតផលយើងមិនស្រស់អ្វីទាំងអស់នេះគឺជាចំណុចដែលយើងខ្ញុំទាំងអស់គ្នាព្រមទាំងសហគមន៍នៅសហផ្សារទំនើបនេះដែលគិតគូរជាប្រចាំគិតគូរខ្លាំងជាងគេហើយសូមធានាថាគុណភាពនៅទីនេះទាំងតម្លៃទាំងគុណភាពត្រូវបានគិតគូរជានិច្ចជាកាលផ្សារទំនើប Superstore បានចូលរួមជួយកាត់បន្ថយភាពក្រីក្រដល់សង្គមជាតិតាមរយៈការផ្តល់ការងារជូនប្រជាពលរដ្ឋខ្មែរដែលបច្ចុប្បន្នមានបុគ្គលិកជាង80នាក់ដែលកំពុងបម្រើការងារនិងជួយដល់ប្រជាកសិករដែលបានដាំបន្លែសម្រាប់ផ្គត់ផ្គង់ទីផ្សារនិងបានរួមចំណែកលើកស្ទួយវិស័យវិនិយោគនិងអភិវឌ្ឍសេដ្ឋកិច្ចនៅរាជធានីភ្នំពេញមហន្តរាយធម្មជាតិឆ្នាំ2013នៅកម្ពុជាបានបន្សល់ការងារច្រើនសម្រាប់ដោះស្រាយជាបន្ទាន់គ្រោះមហន្តរាយដោយសារទឹកជំនន់បានប៉ះពាល់ដល់អាយុជីវិតប្រជាពលរដ្ឋក៏ដូចជាប៉ះពាល់ដល់វិស័យជាច្រើនផងដែរផលវិបាកដោយសារទឹកជំនន់នឹងដោះស្រាយយ៉ាងដូចម្តេចជាចម្លើយរាជរដ្ឋាភិបាលកម្ពុជានិងដៃគូអភិវឌ្ឍន៍កំពុងចាត់វិធានការដើម្បីធ្វើការស្ដារឡើងវិញរាល់ហេដ្ឋារចនាសម្ព័ន្ធទាំងឡាយដែលរងការខូចខាតដោយសារគ្រោះធម្មជាតិនេះអាយុដំញឹមបណ្ដាទេសរដ្ឋមន្ត្រីអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានគូបញ្ជាក់នៅរាល់បញ្ហាដំណោះស្រាយយ៉ាងដូចនេះថាយើងឃើញទំហំនៃគ្រោះមហន្តរាយឆ្នាំនេះបើប្រៀបធៀបឆ្នាំ2011ស្ងថាមានចំណុចខ្លះតែដូចគ្នាហើយមានចំណុចខ្លះកាលឡើងគឺទឹកចំនួនដោយទឹកភ្លៀងនៅខាងលិចប្រទេសជាដើមឥឡូវយើងឃើញថាកាលពេលមានទំហំគ្រោះធម្មជាតិនឹងកើតឡើងវាបានវាយតម្លៃថាមានខេត្តរាជធានី20ហើយមានស្រុកខណ្ឌក្រុងនោះដល់ទៅ130ជាងហើយមានឃុំសង្កាត់នឹងទៅជាឡើងដល់ទៅ770ជាងមិននិយាយដល់ភូមិទេជឿគិតថាជាជួនប៉ះពាល់ទាំងនៅទលីមេគង្គទាំងនៅខាងបែកនៃប្រទេសហ្នឹងជាង1លាននាក់នោះបាទហើយប៉ះពាល់ទៅផ្ទះជាបរិវត្តប៉ះពាល់ទៅវត្តប៉ះពាល់ទៅមន្ទីរពេទ្យក៏ច្រើនហើយយើងនិយាយដែលឡែកចាប់អារម្មណ៍ទៅថាស្រូវស្រូវនេះដល់ទៅជាង300,000ហិកតាប៉ុន្តែដល់ឥឡូវនេះយើងបានបូកសរុបទៅឃើញខូចខាតប្រហែលដល់ខូចខាត100,000ហិកតាហ្នឹងយើងកំពុងតែស្ដារឡើងវិញចំពោះផ្លូវជាតិផ្លូវខេត្តលើក្រុងក៏ជាកិច្ចការរបស់ក្រសួងសាធារណការដែលបញ្ជូនផ្លូវលំឬផ្លូវគួរក្រហមក៏ជាកិច្ចការរបស់ក្រសួងឲ្យវត្តជួនបត់ហើយក្រសួងធនធានទឹកក៏ទទួលត្រូវផ្នែកប្រព័ន្ធទិរសាសតូចធំហើយក្រសួងសុខាភិបាលក៏ទទួលត្រូវខាងជំងឺឆ្លងហើយការសុខភាពរបស់ប្រជាជនហើយក៏មានក្រសួងស្ថាប័នរបស់រាជរដ្ឋាភិបាលជាច្រើនទៀតក៏ដូចជាអង្គការ
đại khu ở phía bắc chiết anh đã chiết dương ti như ti hoa gia thả cá và cá hòm chiết cặp với chiết dương đi hay ông ca đại khu ở phía bắc chịu anh đi phi rồi có chịu anh đi ní rồi ông ca cái là thiệt bả luôn tiếng bởi chi bởi rốt nâng sắp bởi rốt chuyên sử mạch chức ca bởi thực phía rốt thực phía thì rốt thay bá của bán trăm khách thông ốc này chẳng dưới khuyên thả bê trím dưới của bán trăm thông ốc này bê xoay tốt thông cổ hùng tốn của dưới bán trăm khách thông ốc này hay mình thêm tiền ở Campuchia nữa đi có biến cả chuối vì xa thiên hạ rốt vì chìm được chân vì xa phía xa thiên hạ rốt thông công lý dùng Việt Nam vì riêng chiên là trả cho phấn hai thay thay đi vì xa thiên hạ rốt cổ rê cái hạ thật cổ rê thật bộ chẳng mà đọc bình đi cả thông cố hồn toán chụp hành ca cập phong tài thứ hỏi dương thầm rạch ban mà đọc ngày đi đời pram tận đọc mơn cổ xa hay và dù khôn pram tận đọc mơn cổ xa khôn nồng buôn tới dường chai chun đò và chia phở rọt để rau cua đòi tất kiểm nuốn đòi cây crom hóng ca lục ba lục bân cua xa với ca phong tới là đò đôi chiên phẩm phô xa này ai chiên phẩm phô xa này bò phim và chi chun bạc phô xa ngôn dùng cơ cất ở xa cất ở ngôn mà liên nét dẫn về chết cổ quay còn thế ca không cố đi mình men tập đạp đọc ra dùng quay đi cứ ta mà dạ phê tất kiểm đốn cứ coi tất kiểm đốn dự đọc sai mà chẳng hiên tiết tập đạp ra là quỷ nghĩa mau cơ xuống xa thiên hạ ca đặng chủ lời nó cứ đăng hai lời cơ su lâu chạm bê tông hư cuộc lâu chặt tục thạc lâu chết đó nè hư cuộc spiên thông thông hư spiên bà lê rồi bác sầm đạch đi vô anh thầy mình chia ấy sang sang nước lát tới của khôi lát tới về phải nè phải nó à lâu bê thảo ca dương về mình toàn ban lướn mà miền tu quán phần đấy tầm nào cá tầy cơ xuống ai vót chuồn bọt cho ban khất không prang prai ta mà dạ cầm chay ta mà dạ lui hê đi bi ta mà dạ lui thần yên kê phụ lô chì chùm nuôi ạ chùm non vì sao vì môn phong rứ có chìa lui chay bó có ban cái hai là thôi sẽ cảm thiệp thật chẳng khơi thả khôi khát lâu dài vô chung bọt ní sang người ta chờ nè trả thả bay bốn toàn cái lô ở lâu chết thì bay bốn rồi cái lô đi chứ bố có xuống thiên thật tật xuống thương thiên tật mà ta lâu ní nhóm mần miền toàn miền ấy nực nọng đại thế ở trong thư sắp ngay đi làm bay sầm đạch nâng rồi mỏng sầm đạch để vô làm trây làm bay đi ra thay ba làm bay một chim vào đó khăn đi ở tên là nay sinh sinh để khi ông chọn ban đi chọn ban là bỏ mô có đông hói là mấy chim riết tới sầm đạch nguyên ca lại liếm đi trên chỗ cái nào mà toàn ba đi kiểu bỏ con từ đây sang đi phần thế ta mới bị cửa xuống thôn thiên tất cả tổ dụng phần thế ta mới dạ mình đi thôn thiên tất cả cái bàn pháp tha thì rìa sắc tôi ta cho rưu cô tử nụ thông thông khá an khá vô tử tử bài vô tử bè vô tử sốt vô tử bạc anh chẳng vậy thà sa đa la quý nơi cả thì cam thời cả tận nơi này bật thật tất nguyên mình viên sầm rạp sợi sọp sầm nam xinh xinh thế thì bị bả ta chỉ bắt được hiện đi từ dốc cho đã phải nhà cà phê tua cà chít
តើតោងនឹងការពីពលកាធិដ្ឋហើយវាមានបញ្ហាតើតោងនឹងធម្មជាតិនឹងដោយមនុស្សនឹងដោយជំងឺឆ្លងទីទេអញ្ចឹងនិយាយថាការងារគ្រូមន្ត្រីក៏រួមចំណែកធ្វើការអភិវឌ្ឍរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ជាបរតដែររបស់ប្រទេសជាតិដែរចា៎ឥឡូវ យើងគិតថាប្រមាណឆ្នាំនេះយើងកសាងអាណត្តិទី4យើងកសាងបានទេប៉ុន្តែបើកើតបើមកលើកខូចខាតប្រមាណតើពណ៌យើងក៏និយាយនិយាយប្រខូចខាតចា៎អញ្ចឹងអានឹងជាចំណែកមួយដែលធ្វើឲ្យលំបាកដល់រដ្ឋាភិបាលលំបាកដល់ប្រជាពលរដ្ឋហើយក៏ជាចំណែកមួយថាបើវាមិនកើតនឹងទេ ក៏រួមចំណែកស្ដារនឹងអភិវឌ្ឍឡើងវិញដែរអញ្ចឹងតើអស់នេះខ្ញុំថាចំណេះដឹងចំណេះធ្វើបទពិសោធន៍ទៅជាមួយគ្នាចេះដឹងមែនតែមិនមានបទពិសោធន៍ហើយមានបទពិសោធន៍មែនតែយើងអត់បានធ្វើការអញ្ចឹងខ្ញុំថាសូមឲ្យវិជាបរតសូមឲ្យមន្ត្រីរាជការកងកម្លាំងដាក់វុធសូមសរសើរកងកម្លាំងដាក់វុធយើង นําเด้สมอัยยกจตุดาการงานครูมหาวิทยาลัยพ่อจ้ะที่ถาบ้านโตดมวยปันเต้นนิยุรัฐมนตรีถือประธานจ้ะถ้าบ่นิยุรัฐมนตรีถือประธานนี่กระทรวงนี้นี่มันก็นิยุรัฐมนตรีอะจังมือสราคณะกรรมการเชียนควบคุมบ่มันได้มือสราคณะกรรมการเชียนควบคุมบ่ได้ได้มือสรานิยุรัฐมนตรีจ้ะมาจ้ะ ប្រធានសំដាយហ៊ុនសែនហើយក្រសួងនេះរដ្ឋមន្ត្រីមិនប៉ារដ្ឋមន្ត្រីមិនក្រុមការដឹកនាំរួមរបស់សម្ដេចនាយករដ្ឋមន្ត្រីបើអញ្ចឹងត្រូវគិតថាមានឱកាសសម្រាប់រួលគ្នាការសហការគ្នាការកឹតពិចារណាទៅអមតាខេតនេះសុំអង្គសុំសើពូជសុំអីខ្ញុំទៅយកមកគ្រប់ណាខ្ញុំគាត់ធ្វើសំដៅទៅសម្ដេចសម្ដេច ឯកភាពមកខ្ញុំស្នើទៅតេតតងកសិកម្មទៅអង្គវារុះស្រូវវារុះរុះនៅកសិកម្មមករុះនៅខេត្តតែមិនរុះអីនៅខ្ញុំមិនដាស់នឹងបាទតែប៉ុណ្ណាចឹងឯងគិតថាថាបាននឹងជួយយកចិត្តទុកដាក់ផងតាំងពីខេត្តតាំងពីស្រុកតាំងពីឃុំពីភូមិអីយ៉ាងទៅប្រសងក៏មានភារកិច្ចជំនះជាបរតទៅទីទួលវត្តទៀតដែរចា៎នៅវត្តខ្លះឆ្នាំនេះ វិស័យទរតសិនកជនជាទីគោរពនីតិវប្បធម៌របស់យើងបានវិលមកជួបលោកលោកស្រីនាងកញ្ញាសាជាថ្មីម្ដងទៀតដែលនៅសប្ដាហ៍នេះកម្មវិធីរបស់យើងបានលើកប្រធានបទមួយតេតតងនឹងកំណត់តន្ត្រីដូនតាហើយតើយើងចង់ដឹងថាកំណត់តន្ត្រីដូនតានេះមានអត្ថន័យយ៉ាងដូចម្ដេចដែលបង្កើតឡើងដោយមជ្ឈមណ្ឌលបុប្ផាណាហើយនឹងការពេលថ្មីៗនេះគឺបានសម្ពោធនៅជំរៀងប្រមៃបទទៀតដែលនៅក្នុងអាល់ប៊ុមវ៉លពី ហើយនៅក្នុងកម្មវិធីរបស់យើងបានគ្រប់អញ្ជើញលោកជាសភាប្រធានគម្រោងបណ្ណសារនៅមជ្ឈមណ្ឌលបុប្ផាណានិងលោកឈុនសំអាតអ្នកចម្រៀងនៅក្នុងកំណត់តន្ត្រីរួមជាមួយលោកសាស្ត្រាចារ្យយនធីរ៉ាដែលជាអ្នកសម្រួលតន្ត្រីនិងដឹកនាំប្រគំតន្ត្រីនេះហើយយើងចង់ដឹងថាដើម្បីការអភិរក្សនៅបទចម្រៀងបរិបទនៅមជ្ឈមណ្ឌលបុប្ផាណានេះតើមានភ្ញៀវជាតិនិងអន្តរជាតិមានការទទួលការគ្រប់គ្រងយ៉ាងណាខ្លះបាទចំពោះការសម្ពោធបទ
ือสมโพธิ์นึ่งจำนวนบุพนาไอเดอร์ทนายสมโพธิ์นู้นยังมีกรมลูกครูยินทีราลูกครูสมาร์ทโรงพยาบาลมอบภูมิดนตรีนี้จูนสาธิณชนในกอดบานเชิญมาโจรมบาจีลูลุไซนึงเคยยุโรปีบในสถานีตัวจิตกรรมชื่อกอดบานดัดยกคือเคยมีการโจรมฉลากรปีสมณะพิจิตรนางอันระจีดบานบ่าจุ่มปัวจุ่มเรียงจุ่มรวมบุ๋มใบบอดนี่ยังบานดอกสร้อยจริงปีกำหนดตราหรือบ่โลกอาเบงตรีกงแต่บานกตาในคนชนะมาความบุร้อยมาภัยมวยบานจุ่มปัวจุ่มเรียงบุ๋มใบบอดนี่ตามีอุปกรณ์ไว้ข้าสมฤกษ์ครูจุ่มเรียงพ่อบ่าน้องจุ่มเรียงบุ๋มใบบอดนี่ยังใจเชิงเชื่อใบผนายใบถุงรองตีมวยยังใจเชื่อประเภทวงเพลงฮารีมีจำนวนใบบอสให้ประเภทวงเพลงประชีพไรจำนวนปีบอสในวงเพลงประเภทอะไรนั่นจำนวนใบบอสอุปกรณ์นั่นตัวตามวงเพลงมหาริเว็บไซต์มีอุปกรณ์วงเพลงอะไรอย่างนั้นบ้าแต่โดยฉะนั้นวงเพลงอุปกรณ์ขนมปรามบอสเป็นประชีพไรในมหาริกิลีเพลงอุปกรณ์ในเครื่องมหาริบ้าเมื่อเรียนท่องเรียนไอตระอู่ตระเซาตระเปื้อหรือก็ตะเคนั่นให้คล้อยทรมเลี้ยเชิงให้นักเชียงจังนะฮะนั่งกับเชียร์ไพร์มฮาริเลยอยู่บนเรือกับมาไต้ชมพูวงเพลียอะไรเอาไว้ยืมเบนตรอขมายนี่จะไปดังแวงไปออกสะเดียวตรอเมื่อไรยืดดัตรออู่หนึ่งเชิงสโคปีนักเชียงได้นะบ่าบ่าบ่าอากุลชมพูลุทิราได้บานชมเรียเติบโตทางอุปกรณ์ดนตรีในขนมอัลบั้มโวลปีนี้ให้ชมพูลุซาตราจาสำอางได้ยินในชมเรียงถ้าลุยแบบนั้นได้ชมพูชมเรียงเป็นใบบัดมวยนักได้มีการช่วยจัดจิงเก๋บ่าตามการปินัดบรูปยงตัวเคยทาจำเรียงตามผมใบบอดนี้ขมิ้นมวยนาแต่ปิ้งยุ่มหรือมวยนาแต่มันปิ้งยุ่มเลยคือปะหายละคนนี้บ่าปีพัวสมัยยืงจีมนุษย์จำนวนนี้ทำไมสมัยยืงแต่จ้าจีงมรอยชนะมุนอีจังได้ไงยืงสมโพธินั้นเมียนกาความโตสมบัติมาจีบเซปีสมณะพิญญ์เจี๊ยบหนึ่งอันตรายเจี๊ยบบ่าโดยไล่ตวงทาการเชียงบททำไมสมัยยืงโดยจิรุขยมตัวมันเสือประกายนาวด้วยเย่จอมเตอร์ปิดปูขยมจีเนอร์บามแต่ตุบใบยางนาก็ยืงคัดคอมปรังแปลงดำใบอิสนาใดนั้นการเมาห้อยทัดเทสงบปูขมายจำนวนกล่าวบ่าบ่าบ่าอกุลจุปุลุสัตจาสำอางจุปูจุเรียมดำใบบอดนึงลุสัตจาดังทาตามินอัตนัยนั้นฉลองเป็นจังปีเอาไว้คลั่งสมสัตจาเป็นบางแห่งพร้อมบ่าบ่าตามขยมปินดัดมือเตือขนมอันตบบอดจุเรียงจำนวนนู้นนะบ่าเมียนและกันอับเสียมวยได้ยืงโกนขมายต้องออกนี่ขมายครุปูแต่จองจำปรังกัดตะกัดได้บ่าเนี่ยกัดตะกัดได้ให้เพื่อเชี่ยวชุนสบายบานในตะขมายจมน้อนนุ่งเมื่อตามนงอาตในจมเลี้ยงบ่าบ่าเมียนพอวิบากครั้งนะกีกัดตะได้ยืงเอาแต่หน้าดอกเตยให้ยืงออกคนกีเทียดทองในมวยบ่าบ่าบานในทศกยืงกระปุงแต่ไห่ฮูตะดอยสังเครียมยียีปีเนี่ยเจ็ดคางเลยเคยทาปีก่อสร้างเพลาสบายปีนั่งนึงเบียนของนั่นจังอาตุนัยจำเรียงบัญชีเคยทาสังคมนู่สมัยนู่รู้ในขนมการจัดบ่าบ่าลูกสตราจ้าจำนวนผมใบบัดนั่งตาเมียนบัดเพลงเอาไว้คลาสลูกสตราจ้าจำเรียงพ้องบ่าบัดเพลงโดยลูกครูมีภาษาขังดามลูกศาสตราจารย์รุ่งศิราปานจึงมีภาษาให้เพลงปิจิประยบ่าบ่าเพลงปิจิประยยังสมดายแต่เลือเพลงรวมวงรวมขบายไอ้นังจีดามบ่าลำเลี้ยวนังจีดามให้เราเพลงมาฮอรีเยี่ยละขณะเพลงมวยแต่ขมาตูเตอร์โกนขมาสตูแต่มันดังที่ทับเพลงมาฮอรีสังเกตดอกนึกปีหน้าบ่มราเนื้อปีหน้ากาเปิดวิรุขนงปริจเวียงจังให้เมียนพิธีจุบเลียงไอ้ตะกี้ได้เลยพริมฮอรี่แต่ยืงอัดดังไอ้จังกาเยืงอัดบานสอบสายตะลุมตะลีกาเปิดได้เพย์บ่มพอดจมูกลูกูจ้าเพย์คลายปัดพริมฮอรี่จำนายไอ้เพลงกาเพลงอะไรวิรุขเนื้อจมูกเพลงกาคือท่าพอไปนี่ยืงดาวขยมกุลกาคือเมียนไอ้พริมฮอรี่เธอประหยัดประเทศกีนเนี่ยจุดค้างของเกมเมียนให้ยืงเนี่ยอดมินจองกรองที่ไอ้กษา
ประหยัดครูนยืงงั้นยืงตัวพิจารณาบ้านดัดดอลบ้านจุ่มปูเพลงมหารีนี่พิจารณามหาชนกีตากระทาเพลงมหารีกีตาตัดว่าประกุมในขนมเปรตบรมริจเวียงให้กินบรรดาอัศวีในอัศวีเมียนการประกุมในขังกราตั้งแต่กูอยู่แบบนั้นไอ้จุ่มปูสมโนต่อบ้านบ้านสมโนนี่สำคัญนะยืงชมยุลธาขนมเลียมจะสัตปะกอดนตรีโบราณเต่าแต่เมียนการสอบสายบ้านมันแม่นท่ามันประกุมด้วยโอมาระขนมปิธีองตุกสเปรย์ประคายนั่งมือทายืนแต่เบียนสักกบาจกแพ้นั่งให้มหารีบ่าไอ้พิธีจุบเลียงทมทมขนมเนี่ยแต่เบียนฐานะคงพูดกอดแต่งแต่กอดดังกอดสควอลกอดแต่งแต่เลียงเลียงมหารีนุ่มรอได้ก็มันได้ปีจุนยืนจังมันยืนขยมจมูกครูก็ไล่คลาเติร์ลิงพลิมกุลกาสองไงนะหลายครั้งคือยมเฉลียดเชียงมาบอดหรือพิบอดอะไรกี่ดังแต่เนี่ยครั้งคือโยธางยังค่อยๆผัวหางพลิงกาแล้วไม่กูเลยเนี่ยเปลี่ยนอะไรกี่ยามบอบอยังอยู่ที่สะมาบอดพิบอดผัวนั้นมีกลมร้องนองไปที่เอจังนั้นอุติห์จังยังเถอะไทยมันมาบอดพิบอดเอากี่จับอารมณ์จังกาปลุยบารมีบอบอยังเฮยตื่นดาวบอยังคือซับไซเอาบานจราตามระยะตูดตัวตามระยะวัดจุกิสควอลแต่กันนะคนขมายกิสควอลเตอร์ให้ยึงสอบสายยึงประจุในนวมทางขมายยึงมันแมนออนได้พลิงขมายเบอร์ขยมตื่นบอร์ดดิครูเติมน้องดองกิความโตนะจิตมวยมวยและกันนะบอกว่ามีเซฟเซฟอยู่ที่นี่แมนทักเกอออนยึงรอได้กิยึงขวักกิรอได้อัตตาสัญญาณจิตคือเนื้อหนึ่งวับทอเบอร์วับทอยึงซ้ายกีไอออฟสกอลกีไอพอนจะล้อมบาสมอคุณจุ่มปูหลุดสมาร์ตบาตุรเตอร์สันกจุนจิติกรุบดัมเบย์อโลนในเนกัญญาบางตุสนาในสันดับสกรรมอภิปสมโพธในบทจุ่มเรียนกำหนดดนตรีดนตาเนื้อมิเชลมโนบุพานาเป็นทำไมนี้โซมิเชลตุสนาโดยตาเตยบาสโงัดสดับโกสงสารายโกชลายร้องมสรองัดสดับโกสงสารายโกชลายร้องมได้มวยได้มวยถนอมมสงสารายอ้อยมมเด็กหลวงได้มวยได้มวยถนอมมสงสารายอ้อยมมเด็กหลวงจะบักกุ้งเอาหม่อมเอาหม่อมเด็กหลวงเอาสองสารายเด็กเลือกกับเพลือบองเอาหม่อมเอาหม่อมเด็กหลวงเอาสองสารายเด็กเลือกกับเพลือบองบารังสราวผู้เอ่ยสราวดังสมปือบารังถอยเตื่อจอลปืออายบารังสราวผู้สราวจองโนโกบารังหมกโชสรกยืงแสมสานบารังสราวผู้สราวจองสมปานสรกยืงแสมสานกัดตึกกัดได้โอเรียงแต่งหลายสับบายเปรไกร
ียดเบียงชงายชกาปรีดอมรองเลิกถนอบานตรองรวนจวนบานจิตตามจิตดอมรองบนพอลอานีสองบานโลกเรียบสรกไม่จัดลายายลูกหมกเนื้อหาสกบานถนอลดาเลงสบายเตียงจังสบายเตียงเขมงบานถนอลดาเลงมันปลุยลอยตึกបាទទស្សនិកជនជាទីគោរពបទចម្រៀងចំនួន8បទដែលកម្មវិធីរបស់យើងបានសង្ខេបឲ្យលោកនាងកញ្ញាបានទស្សនានិងស្ដាប់នោះពិតជាព្រោះមែនទែនបទចម្រៀងនេះគឺបានបាត់បង់ជាយូរយារណាស់មកហើយដោយសារអ្នកជំនាញខាងតន្ត្រីនិងសិល្បករដែលបានសាររើឡើងវិញដោយមជ្ឈមណ្ឌលបុប្ផាណាដែលបទចម្រៀងនេះគឺបានកាត់ត្រានៅឆ្នាំ1921អញ្ចឹងវាពិតជាពីរោះមែនទែនហើយយើងសង្ឃឹមជឿជាក់ថាប្រជាជនខ្មែរមានការអភិរក្សយ៉ាងខ្លាំងបាទតើក្នុងការប្រគំតន្ត្រីបទភ្លេងនេះនៅយើងប្រើរយៈពេលប្រមាណបានអាចបង្កើតនៅភ្លេងចំនួន8បទនេះបានបាទតាមពិតបទភ្លេងនេះចាស់ទេតែថ្មីសម្រាប់យើងពីព្រោះអីបទហ្នឹងបាត់ទៅហើយព្រោះវាជិត100ឆ្នាំទៅហើយក៏តែលោកត្រីកងគាត់សេណោក្នុងសភៅទេកំអីយើងមិនដឹងថាធ្វើបាត់យ៉ាងម៉េចទេបាទហើយយើងប្រើរយៈពេលយូរយើងយូរតាំងពីឆ្លងគណៈកម្មការយើងយកបាត់ហ្នឹងមកធ្វើឡើងវិញហើយយើងមកស្រួលឲ្យទៅជាខ្មែរព្រោះបារាំងអត់ស្គាល់ពីចង្វាក់ខ្មែរចរិតខ្មែរគាត់សេមានការខុសឆ្គងទីទួចបាទយើងមកស្រួលឲ្យឆ្លងគណៈកម្មការយើងមានដុកទ័រ45ណាស់តាមមកឆ្លងភាសាទៅពីសាឲ្យតាមមកសម្រាប់ថាយកបានហើយបានយើងយកមកបង្ហាត់ព្រោះគូយើងឲ្យចេះលេងតាមហ្នឹងវាចំណាយពេលយូរបន្តិចប្រហែលជាដូច6ខែ9ខែ6 7ខែបាទយើងធ្វើការងារហ្នឹងបាទបាទយើងបាទមានការពិបាកទេបាទលោកសាស្ត្រាចារ្យបាទមានការពិបាកព្រោះយើងធ្វើតាមអ្វីដែលចាស់មានការពិបាកហើយបើសិនយើងធ្វើថ្មីហ្មងងាយជាងចាស់ទេបាទកាលចាស់ធ្វើរបស់ចាស់អញ្ចឹងទៅមិនដឹងជាចាស់បុរាណក៏មិនគាត់ចង់បានអីបាទគាត់ចង់ជ្រៀងយ៉ាងម៉េចឬក៏ទីមួយយើងខ្លាយលោជនខាងអ្នកចម្លងណោតចម្លងខុសអាអឿនតិចតួចជួនកាលខុសអាហ្នឹងទៅជួនកាលយើងអាចថាគាត់ធ្វើត្រូវហើយចាស់គាត់ជឿខុសអ្នកចម្លងនៅខុសគាត់ថាបានដូច្នេះយើងទៅយកថឹងថ្លៃស្រួលទៅជាចង្វាក់ហើយចំចង្វាក់ផងហើយត្រូវនឹងមេលីខ្មែរដែលអាចស្ដាប់បានផងបើប្រាំគាត់សេជាចង្វាក់ដល់ជាចង្វាក់បរទេសហើយយើងមិនអាចទទួលយកបានទេយើងយកមកស្រួលមានការបាក់តែយើងខំប្រឹងពុះពៀប្រព័ន្ធបានជាឆ្លងកាត់បានព្រោះយើងមានគណៈកម្មការយើងមិនឆ្លងកាត់សួរយោបល់ច្រើនថាអាចយកបានមិនយកធ្វើប្រាក់ថាយកហើយតំបន់ធ្វើបានហើយយើងចេញជាណោតហើយយើងប្រហាត់ទៅបាទគ្រប់គ្នាទៀតសិល្បករយើងមកប្រហាត់ចេះបាទគាត់ថ្លៃសម្រាប់គាត់ដែរបាទអរគុណចំពោះលោកសាស្ត្រាចារ្យតើលោកជាសភាពសម្រាប់តន្ត្រីបុរាណខ្មែរនេះតើលោកយល់យ៉ាងណាដែរដើម្បីឲ្យប្រជាជនខ្មែរមានការចាប់អារម្មណ៍និងយល់ដឹងតទៅទៅនឹងវប្បធម៌តន្ត្រីនេះដែលជាបេតិកភណ្ឌសំឡេងណាតន្ត្រីណាបាទអញ្ចឹងយើងគួរធ្វើយ៉ាងណាដើម្បីប្រជាជនខ្មែរមានការចាប់អារម្មណ៍និងប្រើប្រាស់នៅតន្ត្រីនេះបាទបាទសូមអរគុណចំពោះសំណួរនេះវាជារឿងមួយសំខាន់ណាស់ក្នុងការផ្សព្វផ្សាយបេតិកភណ្ឌតន្ត្រីនេះឲ្យសាធារណជនទូទៅនៅបានជ្រាបជ្រាបដោយលោកគ្រូជនសមត្ថលោកមានប្រសាសន៍ខាងដើមអញ្ចឹងថាភ្លេងរបស់យើងតន្ត្រីរបស់យើងល្អផូរផង់ណាស់អញ្ចឹងមិនចាញ់បរទេសប្រហែលទេក៏ប៉ុន្តែប្រសិនបើប្រជាពលរដ្ឋរបស់យើងមិនគ្រប់គ្រងមិនឲ្យតម្លៃទេវានឹងបាត់បង់ហើយវាគឺជាអត្តសញ្ញាណនៃប្រទេសជាតិអញ្ចឹងមជ្ឈមណ្ឌលបុព្វនាដែលខំលើកស្ទួយខំជីកកកាយយ៉ាងម៉េចនេះយើងព្យាយាមធ្វើការងារគ្រប់ប្រសាដើម្បីផ្សព្វផ្សាយវាហើយយើងបានថតចម្លងបទចម្រៀងនេះចំនួន 2,000 CD បាទហើយយើងចែកតាមសាលាយើងចែកតាមសមាគមសិល្បៈហើយក៏យើងចុះទៅតាមខេត្តយើងចែកតាមក្រុមភ្លេងនៅតាមខេត្តហ្នឹងបាទហើយសូមអរគុណណាស់ដល់ស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាដែលបានជួយផ្សព្វផ្សាយអំពីដំណឹងនេះហើយដំណឹងនេះសង្ឃឹមថានឹងជ្រាបជ្រាបដល់ប្រជាពលរដ្ឋហើយគាត់អាចតកតងជាមណ្ឌលបុផណាដើម្បីស្នើសុំ CD ហ្នឹងឯងគឺយើងចែកជូនដល់កន្លែងទៀតបាទលើសពីនេះទៅទៀតគឺយើងអាចផ្សព្វផ្សាយតាមរយៈប្រព័ន្ធ
ินเทอร์เน็ตบานเดิมจำโดยระบบพนายังเหล่านั้นยังดักบัตรจำเรียงนี้นั่นเลยกิจกรรมปอร์บานจำโดยยังจึงสาธิตชนก่อนอายเตอร์ดาวน์โหลดยอตสนับสนับเลยติดตัวหรือก่อนอายดาวน์โหลดจะเป็นแบบสายบางยังบัตรดำเนินสายท่าน www.bupana.org ก่อนอายยอมาสนับบานได้สไลบ์บ้านบ้านอกุลจุพุลุสิสพิมจุพุลุสัตรจาสมาร์ตตาลุสัตรจายกเคยยันนาได้จุพุสังกุมยังปัจจุบันที่ไปเสียคือปัจจุบันเข้ามากรุ๊ปสตอปตามีการช่วยจัดดนตรีขมายโบราณนี่ได้เลยเต้บ้างถ้าบัตรสัญญาการช่วยจัดนั่นคือยืมให้จะประมาณพี่ร้อยได้หลุดตาตาจ้าบ้าบัตรตามการสังเกตคืนระบบขยมสอบทั้งไงนั่นการได้ช่วยจัดเพลงโบราณพิจารณ์เนื้อเรื่องมนุษย์จ้าจ้าได้มีใบจมหน้าไอ้ที่ไปเสียไอ้ดอมลูกจมตีงมือจมนวลทมได้ยื่นครอบจูบจมวยนั่นทางทอดรูปทอดไอ้เตยจูบจมูกคนนี้นั่งไอ้ดอมลูกจมติวมือจมล้วนลูกสลังเพลงโบราณจีบเสพเพลงกาประเพณีโบราณนั่งนะมีตัวใส่ใบจะไปดองไว้ลูกเลือกสตุยกบันไตสตัวอยู่บนจุนพิมเชื่อท่ากวาดมันสื่อจีโยเลยเป็ดบัวสอบทั้งไงนั่งวับทอบอร์ติเวียกมหกโจลไอ้ศพมวยแต่กระปุกตาอัดผัววัดกบันไตตุ้บใบจะยางนะก่อนนู่นแต่ยืนขยมกระสุนวับทอนั้นคัดคอมปรังไปสอบสายตามรุงกาบ่าให้ตามพิธีแล้วนั่งเมียนเนี่ยจูพลีมฮอรีแต่ผมรอบอลไอ้งามไอ้จังเมียนเพื่อจราบ่าไปให้จีมาเพย์หรือสามสัปเหร่อได้เคยทารู้ก็มันได้พลีกายึงจราบไปจะจัดสับแปดสัปเหร่อคือทามันบัดบองตีบ่าการสอบสายบอกยึงตามระยะได้ยึงทัวกาโรซีตัวเตียนตาจมูกนุ่งกุลกาหนังพ้องอันนึงจะกาบสอบสายพอบ้าช่วงมาเชสไลหรือสัตว์จ้าจมูกเพลงมหารีนี้ยังไอจะในขนมการพิธีมังกุลกาบานได้บ้าเพลงมหารีจะขนมพิธีบอลบานจีบอลกาบอลไอมังกุลกาบานมังกุลกาเมียนเมียนคลายเจ้ด้วยยังยี่ไอนี่เต๋อด้วยทับบอดเนี่ยสลายน้ำนวลยืงอัดดังท่าสลายนุ่นตัวลูกคู่บันดังลายนุ่นนุ่นจะเปลี่ยนมาฮาวรีอย่างนี้แต่เวลีขนมกุลกาบานจ้าพี่น้ำก็เลี้ยงจังไงจังตามแต่จี้ยืงครอบตะลือแต่มาบอดนั่งเตอร์เข้าไปนั่งอยู่อัดแดดดูจีบอดสไนฮันบอดในอัลบั้มนี้ดูจีบอดสองสารนี่ในขนมลิปปี้นี่คือไอ้จั่นขนมกุลกาบานนั่งเหมือนแต่ไม่รู้เหมือนเต้นว่าเลี้ยงสมบูรณ์แบบนะพ่อหน้าเลยยังเมียนให้มีตัวทีเซ็มซีเคลียร์อุทยานเพลงกิจใจเจนเจปีมวยเพลงนองราหนุ่มทีมวยราหนุ่มบัมอะไรยังจะเพลงนองทีเพลงสำหรับบนซอฟเซงเพลงสำหรับบนกาบนปะทันเซงได้จะเป็นเปียบนเพลงสำหรับกมดอปฏิริบกุลกาบเซงเพลงสำหรับกมดอปฏิเพียบาดจมือดิจิพลีระเซงได้จะเป็นเพลงพารีนี่อันนี้สำหรับไปที่สบายสบายก็นั่งจำนวนนั่งยืนเมียนพลีสมัยเต้พลีสมัยเยอะตอนโจมมาเต้พลีสมัยเยอะเติมแต่งโจมมาชนะมาปอนผมใบรอยฮาผมบัวนี่เต้ด้วยใช้ผีบุญมอกคือบ้านเอาไว้พลีเอาไว้แต่ใบเธอพิธีจุบเลี้ยงคือยกพลีมหารีในไอ้แต่ใบเลี้ยงพิธีในพิธีจุบเลี้ยงให้จำนวนสมได้ประกอบนาบุญบุญจำนวนประบาดสมได้ไม่จำนวนมุนนะนะมาเรื่องดาจีตเดี๋ยวลูกชี้เชียงบอลมหาริทมบอลมหาริทมอ่ะลูกลีบอลเอกก็ดังได้ลูกจะเชียงเดียดหันนั่งมาทายดาวมอคือโยกมหาริทนั่งเจียเพลงกับแบบรอหนึ่งวันที่บอกเกย์จุ่มเลี้ยงสบายสบายจีบเซ่มวยเทียดคือสักบายจากแพ้กับเยียบอลเพลงมหาริทลีได้อันนั้นคือเล่นกับแบบคือใจเนี่ยได้ดูเช่นได้วงเพลงจิตราหนึ่งวงเพลงมหาริทนั่นอาจจะเล่นเพลงกอลกาบาลได้ก็กอลกาคือคนเลี้ยงน้องพุทธิกับดอกปัญญาแค่บ้านก็มาใต้เลี้ยงน้องพุทธิกุลกาตะบองพุทธิแซนจองได้หมอดบานเต้นะบ่าแซนเปลี่ยนอะไรนึงที่น้ำสบจะคล้ายๆบ้านบ้านบ้านคุณชมพูดูสัตย์จ้าเทระบ้านส้มตาจีจองคล้อยตาโลจิสพีบมีนยึดบอลเอาไว้เตะต้นตั้งการสัมโพธกำลังดนตรีเดินตาในได้เต้บ้านบ้านคุณข้าสุพจน์กำนับดนตรีดนตาการปีไงที่ดับใบคายผมบนกลองท่านนี้ปัจจัย
មានភាពក្រក្រក្រែងហើយក៏សូមថ្លែងអំណរគុណដល់លោកគ្រូដែលបានដឹកនាំភ្លេងការប្រគំតន្ត្រីនឹងល្អមែនទែនហើយខ្ញុំទទួលបានការឆ្លើយតបពីសាធារណជនដែលគាត់អញ្ជើញចូលរួមគាត់ថាវាជារឿងមួយពិសេសណាស់ហើយគាត់កម្រនឹងមានឱកាសក្នុងការចូលរួមទេសនានៅការប្រគំតន្ត្រីរបៀបនេះព្រោះថាដោយលោកគ្រូបានជម្រាបឲ្យតន្ត្រីអរិយអីនេះតលតែមានជំងឺតើតែមានអីគេយកទៅសែនព្រេនអីបានពួកគាត់អាចទស្សនាបានក៏ប៉ុន្តែកាលពីថ្ងៃកន្លងនេះយើងយកមកសុផត CD របស់យើងយើងប្រគំត្រីអរិយយើងប្រគំបទមហោរីអីអស់នេះឡើងហើយជាបទថ្មីច្បាប់ចាស់ប៉ុន្តែថ្មីហើយអញ្ចឹងពិតជាល្អមែនតើហើយសង្ឃឹមថាអស់លោកលោកស្រីទស្សនិកជនដែលបានឃើញចំណាត់ជ្រាបនឹងស្វែងរកឯកសារនេះឬក៏បទចម្រៀងទាំងនេះយកទៅស្ដាប់បន្តទៀតហើយជួយចែកផ្សាយដើម្បីថែទាំបេតិកភណ្ឌតន្ត្រីរបស់យើងឲ្យរស់រានមានជីវិតបន្តទៅទៀតបាទបាទចំពោះលោកសាស្ត្រាទាំងពីរតើមានយោបល់អ្វីបន្ថែមទៀតទេបាទក្រុមសង្គមអញ្ជើញខ្ញុំក្រសួងវប្បធម៌ព្រឹទ្ធបរិយាគេនេះភ្លេងខ្មែរយើងសរុបស្ថិតិជាបឋមគឺជាង1114បទបាទតែរាប់តាំងពីការព្រះអរិយព្រះជាគេប្រស័កគ្រប់បទពីទាំងអស់មានចំនួនប៉ុណ្ណឹងដូច្នេះយើងកំពុងមានការប្រឈមដូច្នេះបើគ្មានដៃគូអភិវឌ្ឍទេជួយរួមទេយើងមិនអាចថែរក្សានឹងបានទេដូច្នេះជាការព្រឹត្តបរំរបស់ខ្ញុំខ្លាចតែបាត់បង់ឯក្រោយទៀតអាហ្នឹងសម្រាប់ខ្ញុំបាទហើយខ្ញុំសង្ឃឹមថាមជ្ឈមណ្ឌលផានណានឹងខំខំស្វាស្វែងរកជំនួយណាដើម្បីយើងរៀបរកវិធីបាយថតទុកបលេងនេះឲ្យបានផ្សព្វផ្សាយបានគង់វងថែរក្សាជូនរត់យើងឲ្យបានច្រើនពីព្រោះយើងសង្ឃឹមក្មេងៗគឺថាមិនសូវជាមានសង្ឃឹមទេពីព្រោះអីភ្លេងយើងអត់សូវពេញនិយមបាទក្មេងៗគេចូលចិត្តតែភ្លេងណាដែលទាន់សម័យបាទភ្លេងដែលពេញនិយមគេសម័យច្រៀងយេយេអញ្ចឹងទៅគេអត់ទាន់ចាប់អារម្មណ៍ទេតែដល់ពេលគេចាស់តិចទៅគេនឹងងាកមកវិញឲ្យតែយើងមានឯកសារទុកឲ្យគេបាទអានេះសង្ឃឹមថាយើងនឹងកាត់ខំធ្វើទាំងអស់គ្នាបាទបាទជាចំពោះលោកសាស្ត្រាចារ្យសំអាតតលោកសាស្ត្រាចារ្យមានគំនិតជាបល់យ៉ាងណាចំពោះតកតូននឹងកំណត់តន្ត្រីដូចតាមនេះបាទបាទក៏សូមអរគុណនឹងស្ថានីយ៍ទូទស្សន៍ជាតិកម្ពុជាជាពិសេសមកផានណាឲ្យកុំភ្លេចម្ចាស់ដែលជំនួយទៅមានស្ថានទូតអាមេរិកអីជាដើមបាទយើងអរគុណណាស់សប្បុរសជនទាំងឡាយដែលបានជួយឧបត្ថម្ភក្នុងការរំលឹកឡើងវិញកោះកកាយឡើងវិញស្អីដែលបាត់បង់ទៅហើយនោះឲ្យរស់ឡើងវិញដើម្បីបញ្ជាក់ឲ្យកូនខ្មែរចំនួនក្រោយបានស្គាល់បានយល់កាន់តែច្បាស់ចំណែកខ្លួនខ្ញុំជាសិល្បករតន្ត្រីនេះដរាបណាកំឡុងនៅមានខ្ញុំចេះតែពុះពៀជាមួយលោកគ្រូតំណាងក្នុងនាមក្រសួងវប្បធម៌គឺថាខិតខំធ្វើយ៉ាងណាឲ្យរស់ជារៀងរហូតបាទបាទហើយក៏សូមអរគុណលោកពីសភាសូមអរគុណសាស្ត្រាចារ្យធីរ៉ានិងអរគុណចំពោះសាស្ត្រាចារ្យសំអាតបាទសូមអរគុណព្រឹទ្ធសិនកជនជាទីគោរពកិច្ចសម្ភារយើងខ្ញុំតកតូនទៅនឹងប្រធានបတ်កំណត់តន្ត្រីដូនតាដែលបានសម្ពោធនៅពេលកន្លងទៅថ្មីថ្មីនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមថ្លែងអំណរគុណរាល់ការទស្សនារបស់លោកអ្នកសម្រាប់ពេលនេះយើងខ្ញុំសូមអរគុណនិងសូមគោរពលាលោកលោកស្រីពេញមកទស្សនកិច្ចជនជាទីគោរពបន្តពីការតាមដានទស្សនាក្នុងកម្មវិធីអរុនសុស្ដីកម្ពុជារយៈពេលជាង1ម៉ោងហើយលោកអ្នកក៏បានទទួលនូវចំណេះដឹងខ្លះៗតាមរយៈប្រធានបទជាច្រើននៅក្នុងការងារនៃកម្មវិធីអរុនសុស្ដីកម្ពុជាបានលើកយកមកបង្ហាញជូនលោកអ្នកនោះហើយនាងខ្ញុំតាំងនៅក្នុងឋានៈនាំនៃកម្មវិធីនឹងក្រុមការងារនៃកម្មវិធីអរុនសុស្ដីកម្ពុជាទាំងមូលក៏សូមគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់លោកអ្នកនិងសូមអនុញ្ញាតគ្រប់ជូនពរទស្សនកិច្ចជនទាំងអស់សូមប្រកបតែសុខភាពល្អទទួលបានជ័យជំនះគ្រប់ភារកិច្ចការងារហើយក៏សូមជូនជាសារផងដែរជូនដល់លោកអ្នកនៅពេលដែលលោកអ្នកមានគម្រោងក្នុងការទៅដំណើរកំសាន្តផ្សេងផ្សេងនៅក្នុងប្រជាជាតិកម្ពុជានៅមុនពេលដែលយើងចាក់ចេញពីគេហដ្ឋាននោះសូមឲ្យលោកអ្នកងាកមករលែកមើលនៅភ្លើងចង្ក្រានភ្លើងទៀនភ្លើងធូបដែលយើងគួរតែមានការប្រុងប្រយ័ត្នដើម្បីបញ្ជៀសនៅគ្រោះអគ្គិភ័យដែលកើតមានឡើងជាយថាហេតុសូមអរគុណសូមជម្រាបលាជួបគ្នាជាថ្មីដល់ទីនៅសប្តាហ៍ក្រោយក្នុងកម្មវិធីអរុនសុស្ដីកម្ពុជា